ផងនឹងតែមានប្រធានបတ်ថ្មីទៀតទេណាពីអាចារ្យអេចាអរគុណអ្នកដែលយើងសុំទៅអ្នកឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងបន្តិចសិនមុននឹងទៅជួបរឿងរ៉ាវបន្តចាយើងសុំអរគុណទៅកាន់កង់ហ្វូលុកសាប់បែបយ៉ាងការចង់បានប្រភេទជាខ្សែកាសប្រិមិត្តរបស់យើងអាច download app របស់គេបានដើម្បីមើលដឹងថាវារូបរាងយ៉ាងម៉េចមើលទៅយើងពេញចិត្តអង្គហ្វូលុងលេខទូរស័ព្ទ0167607615 ហើយនៅមួយទៀតហ្នឹងគឺយើងអរគុណទៅកាន់អមសាយតដោះកោហ្វ្រង់បេបេដែលផ្ដល់ជូននៅកម្មវិធីពិសេសទៅកាន់អតិជនសម្រាប់លោកបន្ទាប់ពីទឹកដោះម្ដាយមសាយតដោះកោពីកេះនឹងលេខភេទគណិតសុខភាព1774ចាំមួយទៀតគឺមិតហើយនឹងទទួលបាន120នាទីសម្រាប់ការហាយចេញក្នុងប្រព័ន្ធនឹងរកការបញ្ចុះលុយប្រិមិត្តគាត់ចង់ដឹងព័ត៌មានបន្ថែម8តេងសិនដែលប៉ិតគឺ Playboy A បរមៃចាចាបារមីមីគីចាមនិតថ្ងៃនឹងមានអីមានក៏មានថ្ងៃនេះចង់និយាយពីរឿងសេដ្ឋកិច្ចចាតែសុំមុនចាចូលមួយសិនគ្រូចាពួកអីប្រិមត្តចាណានេះក៏មានប្រិមត្តហើយយើងក៏វាឃើញហ្នឹងហើយគ្រូពួកអីមានប្រិមត្តដែលគាត់ផ្ដល់មកហ្នឹងគាត់សួរពួកអីវាចិត្តដល់មកដែរម៉ោង7ព្រឹកហ្នឹងហ្មងណាតែមាននាវានៅខាងពីខាងអាពួកអ្នកមានជីដើរលេងដូចទីតនិចអឺហ្នឹងហើយដូចខៃថែនិកចាចេះបាត់ហ្នឹងអត់ទេយើងជិងសบายៗបាត់ហ្នឹងចាដែលមានខាងប្រទេសបាទនេះនឹងគឺផ្ទុកកូវីដអញ្ចឹងទៅគេខ្លាចចាស់1450នេះហ្នឹងហ្នឹងឯងដែលជួបក្នុងទុំដំបងឃើញតែម្នាក់ឯងលោកគ្រូចាឥឡូវនេះវាឡើងដល់170ហើយឥឡូវហ្នឹងគឺប្រទេស5ប្រទេសមិនដល់ចូលហើយមិនទេចានិយាយតែប្រជាពលរដ្ឋរបស់យើងមានការភ័យខ្លាចគាត់ថាចូលខ្លាចខ្លាចទៅទូហើយមិនដឹងចូលខ្លាចគេប្រាប់ថាអីចាំគាត់លោកគ្រូចង់ទៅផ្សេងនោះគ្រូមកបើព្រឹកហ្នឹងថ្ងៃហ្នឹងហ្មង17ព្រឹកថ្ងៃហ្នឹងចាអើយច្បាស់មែនណាគេឲ្យចូលសម្ដេចអើយមកហើយដែរសម្ដេចឲ្យចូលគឺចាជប់ហើយហើយមិនបានមកស្វាន់ស្រោសួរចាអេហាត់ផលអីហើយលោកគ្រូបើគេគ្រប់គ្នាគេបដិសេធនៅថ្មីថៃបានយើងមកអនុញ្ញាតឲ្យចូលតែមនុស្សដែរចង់យកពួកទូយមកធ្វើប្តីមែនអត់ទេអានឹងនៅក្នុងការពិចារណាដែរគ្រូចាថាអាចវាសំមួយហេតុផលហើយយើងអាចទៅយកប្រាំប្រទេសគេមកឲ្យចូលមិនខ្មែរឲ្យចូលចាទូលហូតចូលមកមិននិយាយហើយទូទាំងប្រទេសផ្អើលផ្អើលលោកគ្រូចិត្តដល់មកពួកម្នាក់ម្នាក់ម្ដងយកពួកទូយើងមកធ្វើប្រពន្ធធ្វើប្តីយើងមិនដល់ផ្ទះជាមួយចាអ្ហ៎អឺមែនតាអើអត់ឬអត់យកឬមិនយកអត់យកហងអើបើអត់យកឯងទៅភ័យស្អីធ្វើស្អីអឺមែនតាប្រាប់បាធ្វើប្តីធ្វើប្រពន្ធអាមួយនៅពីលើអាមួយនៅពីក្រោមថើថើថើហ្អេអាជាប់រងវាច្រើននៅពីលើចាហើយវាប្រឹងវាហេតាំងហោហើយវាបាញ់អាខ្យល់មាត់វានឹងចូលមាត់យើងចូលកំហុសយើងចាអើអាយកវាទៅធ្វើប្តីអត់អត់អត់ទេនឹងនិយាយលេងទេចៃសុំសួរបន្តិចណាគឺដឹងតែលើពីក្រៅនេះអត់ដឹងច្បាស់នេះតែសុំសួរបន្តិចអាទូកចូលស្រុកខ្មែរឈ្មោះទូកអីហើយអាទូកនៅជប៉ុនឈ្មោះទូកអីវាទូកសែងគ្នានាំគ្នារើអាងទូកទូកនៅជប៉ុនដែលជាប់រោគនឹងឈ្មោះទូកអីអាទូកចូលស្រុកខ្មែរឈ្មោះទូកអីតែជួយឆៃអញទេមិញអញវាអត់បានទូកចូលស្រុកខ្មែរនឹងឈ្មោះ Westerdam អើតាហ៎ឈ្មោះ MS Westerdam ចាឥឡូវឆៃមើលតិចអាទូកកកើតរោគនៅជប៉ុនឈ្មោះទូកអីចាដោយបែនឈ្មោះនឹងទេចាពួកឯងនៅក្នុងនេះក៏គេបានបញ្ជាក់ដែរថាអត់មានអ្នកដែលគាត់ផ្ទុកមេរោគកូវីដទេអាឥឡូវបញ្ជាក់សិនថាអាទូកនៅជប៉ុនឈ្មោះទូកអីអាទូកចូលស្រុកខ្មែរឈ្មោះទូកអីអញចង់សួរអញ្ចឹងដល់វាពីស្អីពួកឯងផ្អើលផ្អើលនឹងផ្អើលយ៉ាងម៉េចបាទតែចិត្តជីអើឈ្មោះទូកអីឆ្លាយតិចមើលប្រិមិត្តជួយប្រាប់ផង Princess Diamond មែនទេអើអូយហ្នឹងហើយ effect ឯស្កល់ស្កល់ម្ដងឯងឲ្យហ៊ានចូលទេឯងឲ្យតកងឡានវាចុះទៅទិញឯងប្រាប់វា espresso ក្តៅ
ចាអេសប្រេសូក្តៅវាវាបកាច់ទៅប្រៀបដល់ hot coffee hot coffee អើចាកាហ្វេក្តៅកាហ្វេក្តៅចេញមកកាហ្វេលីទឹកអញចេះផឹកទេមិនមិនយើងអីផ្លេចបាត់ហើយយើងផ្អើលអីក៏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 បាត់តែអាទូកដែលថានឹងគឺប្រាំប្រហែលប្រទេសវាមិនឲ្យចូលមែនចាព្រោះព្រោះវាភ័យដូចពួកអេងភ័យអញ្ចឹងអាប្រជាពលរដ្ឋក្នុងរបបប្រជាធិបតេយ្យពេញពេញអញ្ចឹងគឺវាភ័យសម្រាប់តែថៃនឹងគឺវាភ័យភ័យអាទូកនឹងវាតម្រង់ចូលថៃឡែមចាប់បាំងឧតាផៅរយងវាតម្រង់ចូលអាហ្នឹងបណ្ដាអាអនុធិនឆានវីរគុណវាឲ្យចូលដល់តែឲ្យចូលអាប្រជាធិបតេយ្យនឹងវាអត់បានពីព្រោះអាប្រជាពលរដ្ឋឲ្យចូលអត់បានហើយតែចូលហើយធ្លាក់ពីតម្លៃមកចឹងឆានវីរគុណប្រាប់អាបើតម្រង់ទឹះមកថៃឯហ្នឹងអាមនុស្សចង់ងាប់អារបៀបថាវានៅក្នុងមហាសមុទ្រហើយសាដល់ទូកតា2ម៉ោងមើលហើយដល់ជីទូកដល់មុខវាហើយជីទូកដល់កប៉ាល់អាមនុស្សចាអាយស្អីអាលំយ៉ងមកតែមិញតែវានៅកប៉ាល់នេះហើយដល់ជីទូកនៅកប៉ាល់ទៅតាមអាអូមួយដែលគេមានរេស្តូរ៉ង់មានតន្ត្រីចាអើចាអើត្រឹមតែ45នាទីនេះហើយចង់ងាប់បាត់ហើយហើយចង់ចុះចុះរួយហើយចង់ឡើងឡើងកើតអានេះវារាប់ខែអាទូកអស់ហ្នឹងចាអើរួយវាដល់ពេលវាដល់កន្លែងដែលវាត្រូវចុះដល់លីហើយវាអត់បានចុះអានឹងសិតតែចាំបកកាយបើអាពូនេះពូអ្នកមានយល់ទៅចា៎រួយដល់ហើយដល់ប្រងបានចូលថៃហើយថៃមិនឲ្យចូលទៀតរួយចាស់ជាតិថៃនឹងចូលណាខ្មែរខ្មែរពីណាចាំចូលពីណាចាយអត់ដឹងទេប៉ុន្តែដឹងថាទូកដែលការរោគនៅជប៉ុនហ្នឹងគឺឈ្មោះផ្សេងជាមួយនឹងទូកគាត់និយាយចេញមកគឺដឹងបងគឺអ្នកវិរៈកំណត់ចាចុះបណ្ឌិតវ៉ាស៊ីនតោអេគឺ ABC វិជុងសានីក្នុងរៀននគរ25ខេត្តក្រុងសាយតលបន្តរៀងខ្មែរគមត្រគុណធម៌ថ្លៃថ្លាដោះអនុដោះអនុណាណាចុះលោកគ្រូចាតេឡេឲ្យបោះតេឡេអូតេឡេចាខ្ញុំដោះឡើងចាអូខេអូខេអូខេឥឡូវមកដល់ចេះវិញណាបងមិនអត់សុខចិត្តលោកគ្រូបើយើងយល់ឃើញថាអាអ្នកមានដែលលើទូកនឹងមកដើរលេងចាហើយវាចង់ស្ទះងាប់ឯចង់ស្ទះងាប់ចង់សាងរោងចក្របារាម៉ាណូផលិតអាកិសនីទាំងបីវិញដាច់ជាងដាច់ជាងនេះហើយសាឡោមើលបើជាប្រតិធ្វើអត់បានមកចាតើបើបើជាប្រតិពាក់កណ្ដាលបដាកាចាំអញធ្វើឲ្យម៉េចចុះយល់ទេយល់ចឹងអាចចំណុចល្ងឹតចំណុចខ្វាក់របស់របបប្រជាធិបតេយ្យវាមានអាចង់ធ្វើអីមួយវាពិបាកណាស់ដែលសួរប្រជាប្រទេសសិនចឹងច្បាប់នេះចេះណាចាអឺផាក់លុយពាក់មីមួយថ្ងៃ500មួយថ្ងៃ500ចា៎មួយឆ្នាំប្រហែល10ឆ្នាំប្រហែលអ្នកអត់មកតពាក់មីផាយមួយថ្ងៃ500ហើយគិតទៅអានឹងគឺរបបប្រជាធិបតេយ្យក្នុងស្រោមផ្ដាច់ការចង់ធ្វើអីតាមកបាចិត្តខ្លួនឯងចា៎ទៅជាមែនរឿងនឹងនេះអញច្រឡំទៀតហ่ะរឿងថាជួនកាលអាចចំណុចអាជ្រុងខ្វាក់របស់ប្រជាធិបតេយ្យវាវាអវិជ្ជមានណាក៏វាមានដែរមិនមែនថាល្អ 100% ទេចា៎ឥឡូវមកអបមាថាទូកនឹងវាមានផ្ទុកកូវីដទូកអ្ហាចាទាំងទូកបងអូនចាំយល់យុគប៉ុលប៉តអត់ទេហើយដឹងម៉ែហើយហ្នឹងចាម៉ែម៉ែហើយហ្នឹងអូហើយហ្នឹងរត់ទៅវៀតណាមចាម៉ែអូអាបារមអាបរមៃហ្នឹងរត់ទៅថៃ
ហើយអាប៉ុលប៉ុនក៏បែរដេញបាញ់ពីក្រោយចាមែនអត់មែនហើយបើអាសៀមមានបណ្ដាឲ្យចូលមិនចោះងាប់ស្លាប់យល់ទេចាអាទូកប្រហែល1000នាក់ក្នុងមហាសមុទ្រ2200អត់មានអាណាឲ្យចូលតែខ្មែរយើងឲ្យចូលហ្នឹងអានឹងស្អីគេអានឹងវាដូចបបយើងអត់បោះបោះគេពេលតែគេមានអាមនុស្សធម៌ចាមេត្តាធម៌បើវាចូលបើឲ្យយកវាធ្វើប្តីជួយម៉ានេះងាប់ទៅជាមួយគ្នាទៅបើសិនជាអាទូនឹងវាជាប់កូវីដតែបើសិនណាគេចូលមកហើយហើយចេះ management ចេះចាត់ការចូលមកធ្វើយ៉ាងម៉េចការពារយ៉ាងម៉េចដុកទ័រខ្មែរដែលរក្សារោគកូវីដជានឹងបោកជាមួយនឹងជ្រូកព្រៃចាក្រុមជ្រូកព្រៃចាក្រុមជ្រូកព្រៃនៅណាបែបប៉ុណ្ណេះមកជ្រូកព្រៃអះក្រុមជ្រូកព្រៃនៅណាអឺវាកាត់អីចាវាងាប់នៅក្នុងភ្នំនឹងថាអីរូងភ្នំនឹងដែលមានទឹកថាអត់ចាហើយអាណាមកជួយអឺជាតិសាសគេរួមពិភពលោកដាក់តកាយតកាយវាចូលមកជួយចាថាអត់ចាហើយកាលនឹងថៃអស់លុយមករៀលដើម្បីឃោសនាអត់ទេថៃឡែនថៃឡែនថៃឡែនដើម្បីពិភពលោកអត់ទេចាល្បីហេមានឱកាសប៉ុណ្ណឹងឯងហ៊ុនសែនមិនយកអ្ហ្មែភ្លើទេមានឱកាសធម្មតានេះនេះគេច្រានចោលហ៎ឲ្យដឹងថាមេដឹកនាំល្បីបំផុតរបស់ពិភពដាក់អក្រក់ចាអ្នកណាគេឈ្មោះមកមួយទី3អាមេដឹកនាំដាក់អក្រក់ដែលគេជាអក្រក់អូអាយអូបើហើណាយអាយុលបងអានឹងយល់ចាអាយុលលោកប្រដីខ្មែរចាយល់ហូតថាអត់ចាមេដឹកនាំពិភពលោកដែលល្បីបំផុតគឺត្រាំពូទីនអរទេសឡាមស៊ីជីនពីងស៊ីជីនពីងអត់ទេផ្លូវអក្រក់ផ្លែផ្លូវអក្រក់អរទេអញ្ចឹងគាត់មានដឹកនាំអីគេអើប្រយុទ្ធប្រយុទ្ធទូទាំងមេពិភពលោកល្បីពិភពលោកក្នុងប្រវត្តិសាស្ត្រអូអាចុយម៉ែអានេះបើហើម៉ែឆ្លើយចឹងខ្ញុំត្រូវទាំងជុំចឹងមិនមានណាខ្ញុំញ៉ាំគាត់មិនមែនពូអាស៊ីទេដែរណាឡបីបំផុតអាសម្លាប់មនុស្សចាញ់គេបំផុតស្ដាំពីធ្លាក់អើអានេះចេញស្ដាមូសែននេះណាហើយខ្ញុំតែណាក្នុងផ្លូវអក្រក់ប៉ុន្តែបើសិនណាជាអាទុកនឹងបើចូលស្រុកខ្មែរហើយដោះស្រាយបញ្ហាបានឡបីបំផុតពិភពលោកដែលជាអធិរាជរបស់នាយកពីពិភពលោកគឺសម្បត្តិអើចាពួកខ្លួនឯងយ៉ាងឯងបាត់ខ្លួនឯងប្រាប់ទៅបាត់តែណាលោកគ្រូបាត់ពីអ្នកចាននេះចាពួកអ្នកក្រគេទៅធ្វើការនៅកន្លែងអាគារ7ជាន់ចាស្លាប់រស់ស្មាគ្នាចាពួកអ្នកក្រគេទៅធ្វើការនៅកន្លែងអាទំនៃអ្នករស់ទីកិនទាំងបោក៏ដែរមិនថឹងកិនទាំងបោដាច់ដៃចាបើវាអត់ក្រវាអត់ទាំងកិនទាំងបោឯងណាគេទៅធ្វើអញ្ចឹងពួកអ្នកក្រឥឡូវនិយាយស្រួលតែទៅធ្វើសភង្គវាជាប់អេតចាតាមិចពួកអ្នកមានវាទៅធ្វើសភង្គអត់ទេអត់ចាទៅវាខ្លាចជាប់អេតចាចាចឹងកាត់មកខ្លួនក្រវាទៅតែប្រថុយពួកអ្នកក្រមិនប្រកាសតែដែលចៃដឹងអាទូកដែលជាប់រោគជប៉ុនហើយទូកដែលចូលសង្ឃមិនមែនទូកមកពីជប៉ុនទេតែបើសិនណាជាវាមានមែន15ប្រទេសគេបដិសេធអាមិនអោយអាទូកនឹងចូលអាអីអឹមទៅស្ដាំផ្សេងជានេះចានឹង5ប្រទេសអត់ឲ្យចូលមែនតែខ្មែរឲ្យចូល
ពិភពលោកគេនិយាយពីរឿងខ្មែរចាក្រោយពីហាងឆេងហ៊ុនសែនឡើងរឿងទៅប្រទេសរឿងតាចិនយល់ទៅយល់តែបើសិនណាយើងមានដោយអាប្រទេសយើងធ្វើអត់ទេអត់អត់ទេទៅត្រទៅអីបើសិនយើងវាក្រអាពូម៉ាក់ទាំងឡាយឲ្យត្រូវយល់កន្លែងហ្នឹងអត់ចុះតែពួកយើងការពារខ្លួនទោះបីមានមិនមានក៏ដោយចេះការពារខ្លួនបានអត់ទេបានកុំគិតតែពីជីជីជីបាតុបាតុបាតុដោយអត់មានអីមកគ្រប់ត្រដែលខ្លួនឯងបាតុនេះចាថាម៉េចបាននិយាយបែកនឹងលក់កូនម៉េចអាម៉េចបានវាលក់កូនអាម៉េចបានវាបដៅកូនវាឡង់សេនោះមិនពេញម៉េចបានឲ្យធ្វើខ្ញុំបម្រើម៉េចបានឲ្យវាថាអើយមែនស្រីខារ៉ាអូខេទេគាត់ណាបើកបញ្ញាឲ្យគេផឹកចាអានឹងហើយតែមួយនឹងឯងហើយវាបកខំឲ្យនាងផឹកដែរដល់ផឹកស្របឹងទៅវិញទៅមកវាមិនមានតែឈឺឆាច់វារឿងធម្មតាកូនកំមអ្នកណាក៏ដោយចាឲ្យតែនៅកន្លែងក្នុងបន្ទប់ហ្នឹងនេះតើណាឆ្កយ៉ាអញបកមកវិញខ្ញុំប្រៀបធៀបយល់បានតែសុខសាន្តចាខ្ញុំប្រៀបធៀបយល់បានតែសុខសាន្តសិតឈឺឆាច់អញស្មានតែសុកសាសាចេះឈឺឆាច់អញខូចខ្លួនដោយសារឯងអីក៏ទាញចូលទៅឈឺឆាច់អីក៏ទាញចូលទៅឈឺឆាច់មានបានអីបន្តិចផងថាគេនំឯមើលមុខកបមៃភ្លឺសមអាហ្នឹងប៉ិចកាប៉ិតអត់ភ្លឺទេកាប៉ិតអូនឹងខំប្រភេទអត់ខំភ្លឺអត់គួយធំគាត់គួយធំអើភ្លឺលកនេះអាពាក់នេះខ្ញុំបាយយកឲ្យឯងណាឲ្យពាក់ហ្នឹងតែហាមឲ្យចូលមកឯងទៅតែពាក់អឺខ្លួនឯងទៀបទឿហើយក្នុងគួយខ្នងកោងទៀតអើឃើញគូឲ្យស្រឡាញ់ហើយឃើញមិនមែនដោយអាយមិនមែនដោយអអូឯងចាំមើលដល់គ្រូពួកខ្ញុំមកដែរមិនចាំមើលស្អីពួកខ្ញុំពាក់អាស័យ8ពួកឯងទៅងាប់ណាទៅដល់ខ្ញុំញញៃមួយអញអីទៅងាប់ទៅកោះត្របាត់លើអឺទៅតាមកប៉ាល់អឺទៅទៅឲ្យទៅងាប់កោះត្រសិនអេទៅតាមកប៉ាល់កប៉ាល់គេមកឥឡូវយើងចេញទៅកប៉ាល់ហ្នឹងកប៉ាល់ហ្នឹងមែនចាកប៉ាល់ហ្នឹងលោកគ្រូថាតើយកធ្វើប្តីយ៉ាងហ្នឹងកប៉ាល់ហ្នឹងចង់សួរតាមេដឹងនាំឯងហ្នឹងគាត់ថាម៉េចចាគាត់និយាយថាឲ្យចូលទៅអញ្ចឹងនិយាយថាម៉េចចង់ថាប៉មានដែលគេចាញ់ដែរតាមប៉ាត់ប៉មានហ្នឹងគឺថប់ញូហ្មងលោកគ្រូដែរតែគេដាក់ថាសម្ដេចហ៊ុនសែនថ្លែងថាការអនុញ្ញាតវាភ័យជ្រលចាទទួលស្គាល់ឡើងហ្នឹងអត់វាភ័យជ្រលជ្រួជ្រើមពិភពលោកពិភពលោកវាភ័យជ្រលវាភ័យជ្រលជ្រលមែនអត់នេះសួរពួកយើងទាំងអស់គ្នាមើលជ្រលចាសួរពីភ័យជ្រលមែនអត់ឬមិនវាគួរតែភ័យអញ្ចឹងបាទគ្រឿងកាលមកមួយខែហើយវាងាប់1000អ្នកជាងនៅចិនអ្នកចាហើយគេជាក៏ច្រើនដែរអើហើយយើងនាំគ្នាភ័យជ្រុលយោអត់ត្រូវតែបើយើងភ័យយើងក៏ការពារខ្លួនទៅចាអើជ្រុលអត់បើជ្រុលបើប្រិបទូទាំងប្រទេសប្រាប់អឺច្រើនជាង 50% ប្រាប់ថាវាភ័យជ្រុលគឺមេនឹងនាំនិយាយត្រូវហើយចាគឺដើម្បីបង្ហាញឲ្យពិភពលោកថាហែងកុំជ្រុលពេកអាបំបត្តិនឹងភ័យខ្លាចអីតិចលៀងដៃអីតិចលៀងដៃអីតិចលៀងដៃអីតិចអីតិចអីតិចអុយកូនឯងអើយកូនឯងចេះអុយកូនឯងកុំញ៉ាំវាអូអានឹងអូកុំប៉ះកូនអូកុំប៉ះកូនកុំប៉ះកុំប៉ះអុយអានេះលោកពេលសមដៃអត់អុយជ្រុលអានេះអុយដល់អាអ្នកថាអូវាថាដល់អូវាទៅឈឺចាច់មួយស្រីក្មេងវាអត់ពាក់សមផងនឹងម៉ែក៏ដឹងលោកចូលចាប់តបតោះអូចូលចាប់តបតោះឯងក៏ចូលចាប់តបតោះដែរអញដឹងអីរំភើបដល់ណាអឺមិញហ្នឹងគ្រាន់អានចំណងជើងទេលោកហើយទៀតអាទៀតហ្នឹងហើយអឺចាហាពេលហ្នឹងសំនួរដែលសារប៉មានសួរថាហេតុអ្វីបានសម្រេចឲ្យគេចោចចោតអីអញ្ចឹងតើពួកគេអឺចាហាគេដាក់មើលអានទាំងស្រុងហ្មងហេតុអ្វីតម្រូវហេតុអ្វីត្រូវសម្រេចអអនុញ្ញាតឲ្យគេចោចចោតតើពួកគេទៅនៅឯណាបើគេបាត់អស់ហើយអីនេះប្រសាបានសម្រេចជុំសុំសុំតិចសុំតិចសុំសុំសុំអ្នកសួរណាសុំអ្នកសួរសុំអ្នកសួរតើចាយអរគុណណាស់អ្នកសួរអ្នកសួរហ៊ានអ្នកសួរហ៊ានសួរបងមានអីគេអ្នកនឹងជានារាគេតែសុំសរសើរណាគាត់គាត់ហ៊ានណាគាត់ហ៊ានច
ហ្នឹងឯងទូនាទីអ្នកសារព័ត៌មានចាតែប្រយ័ត្នគេកំហកឯង fake news ទេឯងប្រយ័ត្នណាចាប្រយ័ត្នណាគ្រាន់តែចៃសុំសរសើរអ្នកសារព័ត៌មាននេះហ៊ានសួរពាក្យហ្នឹងណាចាយល់ទេចាបន្តិចប្រាប់អស់ឯងទៅចូល class ចូលអីគេចូលចូលថាអីគេស្ការសិក្សាអឺល្អហើយហើយគាត់ឆ្លើយសួរឯងគាត់ឆ្លើយត្រូវអត់ទេចាតែចៃចង់ឲ្យអ្នកដែលសួរហ្នឹងសួរថាណែបើសិនណាជាបើសិនណាអពុកម្ដាយរបស់កូនឯងធ្លាប់នៅយុគប៉ុលពតហើយត្រូវគេដេញបាញ់ពីក្រោយហើយចូលទៅថៃចូលទៅយួនហើយយួនវាទៅទូថៃវាយើងសប្បាយចិត្តប៉ុណ្ណាក្នុងខណៈពេលដែលយើងក្រហើយយើងចង់សាងអញ្ចឹងណាកូនណាមិនមែនមែនថាឯណាគ្រាន់តែគាត់ថាឲ្យយើងដឹងគេដឹងយើងប្រយុទ្ធ100ដងឈ្នះ100ដងកូនតោះទៀតចាអឺដែលគេដាក់ថាហេតុអ្វីត្រូវសម្រេចអនុញ្ញាតឲ្យនិវេសនោះចូលចតតើត្រូវឲ្យពួកគេទៅណាបើគេបាត់អស់ហើយដោយដែលខ្ញុំបាននិយាយថាជំងឺប៉ិតប្រកបសម្រេចឆ្លើយមែនចាសម្រេចតើសម្រេចឆ្លើយចាសម្រេចឆ្លើយថាដោយដែលខ្ញុំបាននិយាយហើយថាជំងឺប៉ិតប្រកបគឺភ័យខ្លាចមិនមែនជំងឺភ័យខ្លាចមិនមែនកូវីដទេមិនមែនជាជំងឺកូវីដនោះទេការអនុញ្ញាតឲ្យចូលនេះបង្ហាញពីការលុបបំបាត់នៃជំងឺភ័យខ្លាចដែលកំពុងកើតមាននៅលើពិភពលោកលោកអេលោកអាចារ្យអេអេវាកំពុងដឹងថានយោរដ្ឋនិយាយអីចាយើងទាំងពីរគឺជាមនុស្សតែមួយចាមែនដែរពេលខ្លួននិយាយហើយចង់ស្ដាប់ចេះមិនបានយើងទាំងពីរគឺជាមនុស្សតែមួយចាណាគេដែរនិយាយអឺសោះសោះស៊ីសោះស៊ីចាហើយយើងទីបានរង្វាន់អីទេគឹមសុខានិងសំរងស៊ីគឺមនុស្សតែមួយមានប្តីប៉ុនមានមែនចាអឺនៅស្រងតែមួយមនុស្សតែពេមនុស្សតែមួយពេជប់ទុកនឹងមានសុខអាសំរងនេះមានសុខមិនដែរអាគឹមសុខាចូលគុកតើហើយចាហើយពិភពលោកនេះហើយកម្ពុជាគ្មានឡើយការរើអាងពូជសាសត្រូវតែចូលរួមសង្គ្រោះក្នុងកិច្ចការមនុស្សធម៌ខណៈពួកគេកំពុងជួបគ្រោះអាសន្នអីសុំសបត់ជួយណាខ្ញុំបានអត់បានមើលដំណឹងអត់ដឹងរឿងទេតែនិយាយនឹងពីព្រោះយើងទាំងពីរគឺជាមនុស្សតែមួយទៀតគាត់និយាយថាយើងត្រូវសហការគ្នាទាំងអ្នកជប់នៅលើនីវីដើម្បីជួយសង្គ្រោះដល់មិនខ្វល់ពីចិត្តសាសទោះបីចិត្តសាសណាក៏ដោយកិច្ចការនេះបង្ហាញពីការងារមនុស្សធម៌ដ៏ប្រពៃនិងសន្តានចិត្តរបស់កម្ពុជាសម្រាប់មនុស្សពិភពលោកក្នុងការយកប្រាប់ថាហ៊ុនសែនគឺហ៊ីតលែរចា៎ល្បីដូចគ្នាបើតែសកម្មភាពវាខុសគ្នាអាមួយសម្រាប់ពិភពលោកចា៎តែអាមួយអស់មួយសម្រាប់ពិភពលោកមួយមនុស្សធម៌ពិភពលោកតែល្បីមនុស្សលក្ខណៈមនុស្សធម៌នឹងគឺខ្មែរក្រមែនប៉ុន្តែមានមនុស្សធម៌ក្រមែនមានចិត្តដែរមែនអត់ចិត្តទេណាអឺចាទៀតចាចាអឺដល់ណាបាត់ហើយនេះចាដែលគេដាក់ថានិយាយទៅរន្ធត់ទៅមិនទេអីខ្ញុំភ័យលោកគ្រូមិនលោកគ្រូសែចុះពេលយ៉ាពេលហ្នឹងឯងថាឯងធ្វើអាខ្លាំងខ្លាំងហ៎អូយផ្សែអូយស្អីគេរឿងប៉ិនមកនិយាយអ្ហាអូយដល់ឯងនិយាយវិញធ្វើរន្ធត់ញាប់ញយនេះគ្រាន់តែសែកធ្វើរន្ធត់ដាក់រឿងប៉ិតទេគឺឯងចង់ធ្លុះវិញដៅចានឹងក្នុងការយកអាសាសម្រាប់ជាសាដតីចាបើគេមិនទទួលកម្ពុជាទទួលកម្ពុជាចង់បង្ហាញថាកម្ពុជាមិនមែនគ្រាន់តែសហការជាមួយចិននោះទេគឺធ្វើជាមួយគ្រប់ជាតិសាសទាំងអស់ចាណាមួយយល់ទេយល់ចាយល់ទេយល់មែនចិននេះណាពិភពលោកក្នុងនឹងមានអាមេរិកខាងម៉ាណែមាន8អូឃើញហើយឃើញចាមាន650នាក់នេះអាមេរិកចាអាមេរិកមែនចឹងនេះចឹងមែនអាមេរិកអាមេរិកក៏មែនចឹងដែរចាអឺមកទៀតមកគឺធ្វើជាមួយគ្រប់ជាតិសាសទាំងអស់ព្រោះបញ្ហានេះវាខ្លាចជាបញ្ហាប្រឈមជាសកលរួចទៅហើយនៅម្យ៉ាងទៀតបញ្ហាមនុស្សធម៌ក៏គ្មានព្រំដែនដែរយើងត្រូវតែជួយពួកគេនៅពេលដែលពួកគេសុំឲ្យយើងជួយយើងត្រូវតែជួយគេប្រកបដោយស្មារតីទទួលខុសត្រូវចាចាអរគុណអរគុណយើងទាំងពីរគឺជាមនុស្សតែមនុស្សតែមួយនិយាយម្ដងទៀតដូចយកសមហ่ะចាអញនិយាយដំបូងគេថានិយាយលេងណានិយាយទី2ទី3អូអានេះបែបចង់យកមែនតើហើយចង់វាយស្មៅមួយអញហ្នឹងតែមាន
អត់ដឹងហើយណាអូខេមែនទេមានអីបាត់ហាននេះមួយទៀតលោកគ្រូពេលដែលចង់ឲ្យថាពេលដែលយើងពេលដែលសម្ដេចទៅចិនហើយអត់យកនិស្សិតខ្មែរមកស្រុកខ្មែរវិញទីមួយដែលយើងប្រាប់ថាអឺពួកគាត់ជាបន្តជុំមកជាអ្នកតស៊ូជុំមកអើចាជាកងតបជុំមកជាវរៈបរោះជាវរៈនេះតស៊ូតកូនដើម្បីស្រុកខ្មែរយើងអ្នកត្រឡប់មកវិញសម្ដេចយករំតែនឹងមានរង្វាន់ជឿចាអេចាបើមិនឲ្យចាយយកសម្ពុដូនតាទៅឲ្យហ្នឹងហើយឲ្យដោះស្លាប់ទៅរកអស់ចារឿងហ្នឹងទី1ដែលគេនាំគ្នាแชร์ច្រើនហើយអ្នកខ្លះចឹងក៏គាត់ថាចេះចុះឲ្យដល់ពេលរឿងកប៉ាល់ហ្នឹងមួយទៀតចាហើយបាននៅក្នុង Facebook ហ្នឹងគេ troll ថាហ៊ុនសែនជាប្រភេទមេដឹកនាំដ៏ចម្លែកពីគេដែរបងចាចម្លែកបើមិនចម្លែកមិនខ្លាយទៅជាអ្វីវាទាំងអស់ដូចក្នុងស៊ីអូរបស់យើងចាឲ្យចង់ពួកអាមេរិកមើលអាពួកខ្ទឹមពួកអាមេរិកមើលចាយើងមិនមែនកត្រេកត្រៃណាឆារបស់យើងល្អជាងឆានៅអាមេរិកទៀតកុំច្រឡំចាបាទឆានេះមកចិត្ត 10,000 ចាអើឆានៅអាមេរិកយើងធ្វើដូចយើងអត់ចាអើលោកទីអត់ចាំច្រឡំមកស្រុកខ្មែរឥឡូវនេះកុំច្រឡំមកចាណាកុំច្រឡំនោះដើរបាក់លើផ្លូវផ្លូវថ្នល់ណាចាសត្វតាលិកសសត្វតាលាំងប្រសើរសត្វតាស្អីគេទៀតណាមិកស៍ដេសម៉ាស់ដារ៉ូវ៉យចាមាននឹងឡានបោកនេះបានវាបើកលើផ្លូវអត់ទេគោតាអុចច្រឡំតែប៉ុណ្ណោះកាមុនកាមុនកាមុនតែតែឥឡូវគេបើកលើផ្លូវឥឡូវគេបើកឥឡូវគ្រាន់តែបើកគ្មានដឹងទៅដល់ក្រុមចំហាយ PM2.5 តែប៉ុណ្ណោះចាផ្លូវគេអាកណ្ដាលក្នុងព្រេងចាត់ការនឹងនឹងអេអេអាបោកអូសាយមួយហ្នឹងអឺមិនជិះទៅដល់ជីសមិនតិចមិនតិចឥឡូវគោធ្វើជាការចូលរួមរបស់ប្រិមមិនក៏ថានាវានឹងនៅលើផ្ទៃតាំងពីសប្ដាហ៍ឯងព្រេងក៏ចិត្តអស់អាហារក៏ចិត្តអស់ហើយមរាយហើយបើបើកូនខ្មែរទាំងអស់កុំតបតោពេលដឹកនាំឲ្យនាំគ្នាទៅទទួលជាតិដៃឲ្យសម្រាប់លោកអ្នកដែលគាត់ចង់ទៅឆែកសុខភាពព្រោះគេមានទៅជួបប្រឹក្សាដោយផ្ទាល់ផ្ទាល់តែម្ដងជាមួយលោកដុកទ័រហើយនឹងមានទទួលខាងផ្នែកអយុជសាស្ត្រអេកូសាស្ត្រខាងផ្នែកសង្គ្រោះបន្ទាន់ទទួលគ្រប់ប្រភេទប្រិមត្តចង់ដឹងព័ត៌មានលម្អិតតាក់ទងទៅកម្មវិធីប៉ាត់ចរៃភ្នំពេញលេខទូរស័ព្ទគឺ071 856 7777 071 856 7777និងមួយទៀតយើងអរគុណទៅកាន់ Medphone សម្រាប់លោកអ្នកដែលគាត់ចូលចិត្តលេង TikTok ណាប្រើប្រាស់ស៊ីម Medphone ហ្នឹងប្រើយើងថតអត់កំណត់ទេចាស់ចង់មួយថ្ងៃចេញប្រហែលរៀបវីដេអូក៏បាននេះគឺដោយស្រីតែម្ដងហើយអីដែលសំខាន់លោកអ្នកនឹងទទួលបាន120នាទីសម្រាប់ការហាយចេញនៅក្នុងប្រព័ន្ធរកការបញ្ចុះលុយ1ដុល្លារផងដែរចាប្រិមត្តគាត់ចង់ដឹងប៉មមានបន្ថែមចាសុំហាយទៅកាន់1777 Medphone កាន់តែជិតស្និទ្ធចាអរគុណច្រើនហ្នឹងហើយឥឡូវយើងអស់ sport ហើយចាក្រុមការងាររបស់យើងចាចូល comment ប្រិមត្តខ្លះខ្លះបដាបដាមកចាហ្នឹងហើយព្រោះឃើញប្រិមត្តរបស់យើងគាត់ comment ច្រើនខ្លាំងមែនតើអវមុនមិញហ្នឹងណាចាតើលើលើវិញហើយប្រិមត្តលើគេស្រីហើយតើចាចង់តែឆ្លោះតែហាយតើចាតើមិនចឹងមិនចឹងមិនចឹងចាតើបានតែបើកខ្យល់អុកស៊ីសែនបានបន្តិចផងចាំបើអីហៅហើយអស់អស់ sponsor អស់អស់អត់ទេលោកគ្រូចាក់ចាប់ពាក់ពួកអីយើងឆេមកហ៎យ៉ាងចាអឺមែនអស់បងអញភ័យបាច់ភ័យដែរលោកគ្រូពួកអូស្ពតលើតែ3ម៉ោងដប់អីហ៎មែនតើចាដូចអ៊ីសុយគ្រូអ៊ីសុយហ៊ីសុយនេះទឹកហ៊ីសុយទឹកអត់ទេចាប៉ែ53ចាប៉ែអាប់ទៅយ៉ាងគឺអូសិលាដែរចាដាក់អាអ៊ីសុយហ្នឹងខោមែនប៉ែអាប់ទេលោកគ្រូតែភ័យនេះថៃនេះថៃជាហ៊ីសុយថៃជាអូមកពីជប៉ុនចាគាត់ជាមកពីជប៉ុនចាអុយតិចមកពីទូកហ្នឹងទៅអត់ទេអឺលោកគ្រូទឹកផ្សេងទឹកផ្សេងតាលោកគ្រូអាយតាក់ជិះកាត់ស្ព័តអាយសយអាយប្រាប់អាយចាំអត់ទេហ៊ីសុយឈ្មោះអីគេហ៊ីសុយហ៊ីសុយចាញ៉ែហ៊ីសុយហ៊ីសុយហ៊ីសុយតាឡាវិញយ៉ាងសាមញ្ញហ៎ហ៊ីសុយហ៊ីសុយចាហ៊ីសុយហ៊ីសុយអីហ៊ីសុយនឹងភាសាជប៉ុនណាជប៉ុនតាហ៊ីសុយនឹងដូចទឹកហ៊ីសុយនឹងភាសាចិនប្រែថាទឹកប្រែជប៉ុនក៏មកពីចិនដែរចាអឺអញ្ចឹងវាអាចប្រើភាសាដូចគ្នាចាអសរជប៉ុនខ្លះដូចចិនទៀតអត់ទៀតដូចគ្នាបែបហ្នឹងមកអ៊ីសុយអ្នកគេអ៊ីសុសុអ៊ីសុសុអានឹងអីអ៊ីសុសុឡានឡានអូខេ
ើងបានលុយមកប្រិមិត្តសូមខមមិនចាពីខាងមកចំណាន good morning ពីខាងមកគឹមសាណែរៀនបោកចិត្តឲ្យទូលីខ្លះទៅបងប្អូនប្រជាពលរដ្ឋខ្មែរអើយណែកុំទៅចិត្តគេណាហើយយើងការពារខ្លួនទៅណាមកទៀតដើម្បីគេឈ្មោះរបស់ស្រុកខ្មែរយើងចាហើយពីខាងបងឈ្មោះថាគ្រីប៊ុនធឿនក៏ថាសូមស្វាគមន៍ពួកគាត់ចាមកអត់អីទេណាអត់អឺអឺអរគុណអូនគឺយើងច្រឡំហ่ะដល់យើងច្រឡំមកវាផ្អើលហ่ะតែចៃចង់ឲ្យទទួលអាចជា100អ្នកហ្នឹងមកចាមកដល់ការពារទៅដាក់មកប្លុកហ្នឹងមកអាក្រុមជួប្រៃនោះការពារទៅអាចចិនជំនាញអាថៃដុកទ័រដែលថាល្បី6ពិភពលោកហ្នឹងមកស្រុកខ្មែរផ្អើលជាក្បាលមកជួយមកទំពេញមកបើកបណ្ដាទុកតាំងអឺមន្ទីរពេទ្យមួយក្នុងរយៈពេល3ថ្ងៃហើយចាអូយខ្លាំងចឹងទៀត10ថ្ងៃ10ថ្ងៃហ្នឹងហ៊ុនសែន3ថ្ងៃហើយ3ថ្ងៃហើយដឹកអូយខាត់ស្រីហ្មងចាតាទៀតមកពីខាងនេះយកចៅមាននប់ចាមិនមែនអ្នកក្រទេនៅលើនាវាហ្នឹងគឺចាំមើលតែគេត្រឡប់មកវិញនឹងតកាប់ម្ដងទៀតសិតតែអ្នកមានក៏ចង់និយាយថាចែមិនមែនអ្នកក្រណាក៏បានចូលរួមគឺគាត់ប្រាប់ថាឲ្យជប៉ុនក៏រុញចេញថៃក៏រុញចេញក៏រុញចេញឲ្យហ្វីលីពីនក៏រុញចេញអត់ឲ្យគ្នាចូលចតអាមេរិកក៏រុញចេញដែរចាហើយជនជាតិឯងជនជាតិខ្លួនឯងសោះហ្នឹងគួរមកវារុញចេញចាអោរុញចេញហ្វីលីពីនក៏រុញចេញអត់ឲ្យគ្នាចូលចតនៅអ្នកនៅវេទនីបណ្ណាឲ្យភ័យបណ្ណាអ្នកនៅលេវនីវានឹងភ័យខ្លាំងហូចាមកទៀតចានឹងសុំតើខមមិនពីខាងប្រិមិត្តរបស់យើងបងឈ្មោះថាឌួងវឌ្ឍនាគាត់ថាបើកប៉ាល់នៅលើទឹករាប់ខែឲ្យកូវីដក៏វាហែលចេញទៅដែរនៅឆ្លងណាទេសាហាយចាពីខាងណាមកពីខាងបងញឹមចន្ទថាខ្មែរយើងតាំងពីដើមមកមិនស្គាល់គេក៏អាចសុំទឹកគេផឹកបានដែរចេះជួយគ្នាហ្នឹងហើយណែមានសាលាដំណាក់សាលាដំណាក់សំណាក់ហ្នឹងបាយសាលាដំណាក់នំកុកបលែងចានៅលើដើមផ្លូវហើយមានអ្នកដាក់ទឹកក្នុងពាងទឹកហើយមានតឡោកដូចទឹកផឹកនេះបបណ្ណានេះញឹមមើលអារម្មណ៍ដោយ PDT C ខ្ទេចអញដែរបាយខ្ទេចមកគេបងឲ្យបានអញសុំមុខពួកឯងណាអញសុំមុខពួកឯងណាចាពួកចៃធ្លាយចាអូធ្លាប់ធ្លាយម្ដងចាហើយវាចាំជាប់មករហូតគាត់ទៅស្អីខុសគ្នាសោះវាឈឺចិត្តមករហូតប្រោះអាណាអត់ព្រមទេណាឯងធ្វើបាបអញម្លឹងតិចប្រពន្ធលោកគ្រូទៅដើរលេងថៃចង់សម្រោតពីផ្លូវអាកាសមកទៀតសាលាគ្រូអឺយ៉ារីអាចវិចេតកងឡានលោកគ្រូគិតមើលគេកំពុងមកបាក់លើផ្លូវអាកាសវាថាឲ្យគេហកកន្លែងឈប់ហើយស្អីវាឃើញអាភីទីធីគេលើកខ្ពស់ហ៎វាឈប់ទៅវាសម្រោតចុះញ៉ាំទៀតប្រិមត្តខាងទៅស៊ីននេះកងកងលីស៊ីនកងលីនេះបងអូននេះអានម្ដងហ្នឹងហើយគឺការជំងឺភ័យហើយ ABC កំភៃមើលទុកចិត្តលើមេដឹកនាំចុះគួយគួយតែយើងក៏ត្រូវចេះការពារខ្លួនដែរណាចាមកកុំឃើញតែលុយមកហើយសម្រុកបុកចូលចាសុំតែមួយទេបងមិនមិនពីខាងបង One Black ចាគាត់និយាយថាលោកគ្រូនិយាយមិនជុំងុំទឹកមុខលោកគ្រូហ្នឹងហ្មងអត់បានកាត់ពីមាត់អើយអត់ប្រៃក៏ចង់និយាយថាទឹកមុខគ្រូប៉ាកែចាចូលតួសហាយចាចាយេចាហើយគេម្លឹងគេសើចពិភពលោកម្លឹងឲ្យអូនឯងកាណាអាចារ្យអេលេខ1កាណាអូនចាអាចារ្យឯងគឺជាហេរ៉ូណែស្តាប់សិនកាណាកាណាចាកាណាអូនកាណាធ្វើច្រកតិចទៀតសិនអូខេអូធ្វើបងម៉ៃចាលោកគ្រូពីខាប្រិមពីខាបងកំសាន្តរៀនមកចិត្តឲ្យទលីខ្លះទៅបងអ៊ំជាពលរដ្ឋខ្មែរគេបញ្ជាក់ណាអាហ្នឹងគេបញ្ជាក់គេបញ្ជាក់អេហើយអូឯងងប់ហ៎ខ្មែរញ៉ាំដល់ធ្វើឡាអានេះអ្នកថែរណៃតាគេបញ្ជាខ្ញុំចាញ់ខ្ញុំមិនថាខ្មែរត្រូវតែបាក់ចិត្តទៅលេងគេនិយាយ3 4 10ដងហ៎ដើម្បីឲ្យចិត្តទៅលេងបាក់ចិត្តឲ្យទៅលេងខ្មែរត្រូវតែបាក់ចិត្តឲ្យទៅលេងខ្មែរត្រូវតែបាក់ចិត្តឲ្យទៅលេងត្រូវមកតាមមិនជីចាពីខាងបងរស្មីកថាដៃមក Princess និង Western ដាក់កប៉ាផ្សេងគ្នាអឺមិនក៏ភ័យម៉េះអីក៏ភ័យម៉េះអូខេអរគុណបងម៉ាក់
ហើយអានឹងគ្មានណាដឹងអីមែនទេចាក្នុងក្នុងអាជីជីអារីកុនរីកុន 99% នឹងគ្មានប្រាដឹងគេថាកប៉ាល់មានខុសគ្នាមែនចាមានតែបងទេដែលដឹងមែនមានតែអាចាអេចាលេខមួយវិរៈកំណត់ប៉ិតលោកអាចាអេរៀងចាលោកអាចាអេគឺអេមកយ៉ាងស៊ីនេះហើយមិនរុញតាឈួតវិជុំខាងនេះនេះក្នុងរៀងដកមក25ក្រងក្រងខ្សែផ្ទាល់បន្តជាកប់ម៉ែកំត្រគុណធម៌ថ្លៃថ្លាអានេះសបួរហើយអាទៀតទៀតទៀតទៅអស់ហើយខំបាទបាយហើយយើងអត់ចាប់ហើយយើងអត់ចាប់តាដូរៀងដូរៀងអត់ទេសម្រាប់អីលោកគ្រូអត់ទេអត់ទេអត់ទេអូអេតន់បានអីផងលោកគ្រូមិនពីខ្ញុំអានខមមិនមួយខ្ញុំចាំខមមិនហ្នឹងពីខាបងគឹមកំលីស៊ីនកំលីគាត់ថាចេះកប៉ាល់គេឲ្យចតចុះពួកសិនមនុស្សទៅណាហើយមិនក៏មិនចាញ់មកបាត់តែមិនដែរហើយប្រជាប្រដ្ឋខ្លួនឯងសោះបងលិតតបៅចាកបងជួយមេលិតតបៅអូយមេបាត់តែមនុស្សឈ្មោះដូណាត្រាំមេបាត់តែមនុស្សឈ្មោះចាំមនុស្សអត់ទេហើយសំរងស្អីអើនឹងនឹងអត់ទេថាវាត្រូវហីខ្ញុំឆ្លើយថាវាឆ្លើយយឺតអស់វាឆ្លើយដែរតែវាអត់លឺលោកគ្រូវាយឺតលឺនិយាយលឺគាត់ហ្នឹងចានិយាយលឺសំរងស្អីថាទៅធ្វើឲ្យឡាយទៅជួបតបៀតឯងគ្រាថងរឹងចង់អើចាអរគុណសិស្សសម្រាប់ឯងបងប្អូនចាអូមាននេះមកសើ10 10ដែរណាចាស់ស្ញាក់យើងជួបគ្នានៅវគ្គក្រោយជិះបន្តទៀតនៅក្នុងកម្មវិធីប្រិមិត្តមានអីចង់ចូលរួមអាចខមមិនបានណានិយាយតែរកការខមមិនទាំងអស់យើងនឹងអានជូនប្រិមិត្តមើលយើងគ្រប់វគ្គតែម្ដងចាចង្រៃយកឯងខំជិះចង្វាប្រមូលទៅដោះកោចោះលីងចាហ្នឹងហើយអរគុណសម្រាប់អញ្ចឹងប្រិមិត្តមើលយើងអាចតាក់ទងមកកំបាំងទិញមែនទៅដោះកោសាស្ត្រសាលាឬក៏បទផលសុខភាព ABC គ្រប់មុខលេខទូរស័ព្ទរបស់មនិត09 92 23 94 09 92 23 24 Business disruption យើងនិយាយពីរឿងសេដ្ឋកិច្ចបើមិញតាំងចិត្តមកនិយាយរឿងហ្នឹងចា៎មានន័យសំខាន់អត់ទេតែប្រមិត្តក៏ខមមិនច្រើនណាលោកគ្រូចា៎ឥឡូវខ្ញុំសុំអានរបស់គាត់តិចហ្មងហើយចាំយើងចូលបរិមាននេះសុំពីខាងប្រមិត្តរបស់យើងបងឈ្មោះថាលិនវិរៈក៏ប្រាប់ថាទៅកន្លែងណាក៏ភ័យខ្លាចសុំមកកម្ពុជាគឺជាកន្លែងបំបត្តិភ័យខ្លាចសុំស្វាគមន៍ជនិតចា៎ហើយពីខាងបងឈៀងគ្រោះប្រែទៅជាលៀបសម្រាប់កម្ពុជាហើយពីខាងចា៎ហ្នឹងហើយហ្នឹងហើយចា៎ហើយយើងវេទនាមកយូរហើយពុកម៉ាអើយចា៎ណាសូមឲ្យយើងបានឆ្លងខាត់អ្វីដែលយើងបន្ថយណាទាំងអីទាំងអស់ណាយើងក៏គួរតែរួចគ្រោះពីថ្ងៃហ្នឹងហើយចា៎ហើយពីខាងបងឈ្មោះថាតិចយឿនក៏ប្រាប់ខ្មែរក៏ដាក់ថាខ្មែរកាន់ពុទ្ធសាសនាត្រូវកាន់ភ្ជាប់នៅព្រំវិហារធម៌ទាំង4ជានិច្ចចា៎ហើយនឹងពីខាងបងឈ្មោះថាសំណាងលោកគ្រូមើលយូរយូរទៅក្មេងម៉េះលោកគ្រូបើចង់ក្មេងបើចង់ក្មេងដូចលោកគ្រូកុំកាត់ជំងឺភ័យខ្លាចក៏ຕ້ອງនិយាយរឿងសេដ្ឋកិច្ចទាញទៅរឿងសុខភាពនឹងឯងណាចាំជិតស្ដាប់បើមានពេលមកតោះសំអាងមួយលោកគ្រូពីខាងលោកពូខ្ញុំខាងនេះក៏តំផុសដែរណាប្រហែលជា10នាទីចុះចាដែលគាត់ដាក់ថានាវីទេសចរ MS Westerdam ចាដែលមានទេសចរចំនួន1455នាក់និងអ្នកបម្រើការលើនាវា802នាក់ត្រូវបានអនុញ្ញាតឲ្យចូលចតនៅកំពង់ផែព្រះសីហនុនៅព្រឹកថ្ងៃប្រហោះទី13ខែកុម្ភៈឆ្នាំ2020នេះហើយចានាយកអង្គការសុខភាពពិភពលោកបានបញ្ជាក់ថាมันមានករណីជំងឺផ្លូវដង្ហើមបង្កដោយវីរុសCOVID-19 នៅលើនាវានោះទេទោះជាយ៉ាងនេះក្តីCOVID ដាក់ឈ្មោះថ្មីអង្គការថាវាគេយកតាំងដាក់COVID 019 COVID-19 ហ្នឹងហើយទោះជាយ៉ាងណាក្តីកម្ពុជាអនុញ្ញាតឲ្យនាវានោះចូលចតឈរនៅលើមូលដ្ឋានមនុស្សធម៌អរគុណណែស្ដាប់គេស្ដាប់ឯងផងណាចាតែជាការយឺតមិនដាច់អត់សរសើរផងនៅសារសុខាភិបាលសារ BTV ណាសារ Fresh News តែអត់មានចុះ BTV ហ្នឹងដូចកូនចៅរបស់លោកពុកខៀវកញ្ញរិនចាដូចកូនអ្នកកូនក៏មិនផ្លាស់ព្រោះអត់មានអា Perfect News ចាដូចកូនឬមកកូនគ្មានខ្យល់អីទេអះទៀតបាទចានឹងសុំទៅ
ខមិនប្រិមអូនណៃចាំໃຫយផងមានជឿបងអូនតាបងរៀបចាំឲ្យដាច់ចេះខុសឯងនេះពីខាងប្រិមិតរបស់យើងបងឈ្មោះថាអំពៅកូរ៉ូណាមកហើយកូរ៉ូណាមកហើយចាំទទួលចាហើយក៏ដាក់ថាអញ្ចេះអំពៅតដែរគាត់ថាបើមិនឆ្លងទៅចម្លែកបតុកនឹងមកហើយហើយមានអ្នកខ្លះថាអញ្ចេះបងឈ្មោះថាទឹកសក្តាគាត់ថាសុំស្វាគមន៍ពួកគាត់ឲ្យទៅទទួលគាត់ឲ្យផ្ទាល់ផងតែមិនទៅបងមុនហ្នឹងណៃចាឯងប្រាប់ឲ្យថាយើងក្ររស់ស៊ីត្រូវតែបថយណាពូម៉ាក់ណាបងយើងក្រដូចនិយាយរៀបរាប់ពីម៉ោងមុនអញ្ចឹងណាហើយក៏សង្ឃឹមថារបស់សាសិទ្ធឬពិភពលោកដែលមើលឃើញខ្មែរយើងកំសត់មកយូរហើយដល់ឱកាសដែលខ្មែរយើងត្រូវតែងើបខ្លួនបានហើយដូចនេះក៏ស៊ីអីខ្លះវាត្រូវតែបថយពួកអង្គការទាំងឡាយនេះសិតតែបថយបថយរត់ពុនបថយអីពីចំនួនដើមចំនួនចេញពីពតពតមកបានគេខ្លាចទៅជាខ្លាចទៅជាអ្នកមានសត្វថ្ងៃហ្នឹងណាពូម៉ាក់វាចាំបាច់ត្រូវតែបថយបើពួកយើងវាក្រចាចាចាលោកគ្រូសំអាងក៏មកពីខាងបងបរាកែកម្ពុជាធ្វើរឿងត្រូវការឲ្យកប៉ាចោចោចតការផ្សព្វផ្សាយពីកម្ពុជានឹងបានច្រើនឡើងពីទេចរ Yes ល្បីពីពិភពលោកពីខាងបងឌីយឿនចាខ្មែរអ្នកកាន់ពុទ្ធសាសនាត្រូវកាន់ជាប់នៅព្រំវិហារធម៌ទាំង4គេអានហើយអានទៀតអានហើយចាអានដល់ទៀតអានហើយនៅហើយហើយមាននឹងខ្ចោលអីទេមកគេមកគាត់មកចាពីខាងបងសុសាយគាត់ថាខ្លួននឹងខ្លាចជាលៀបគាត់អានឹងក៏ហើយដែរអានឹងគេទៅតាបញ្ជាអូយលោកគ្រូមិនដែរខុសគ្នាតែ5ឆ្នាំឯងកូនម្លឹងខ្ញុំ25វា20គុនណែមកស្រីនិយាយគ្នាតានិយាយរឿងសាច់កដាត់ពណ៌មានអត់និយាយពីរឿងរូបរាងកបៃឬមិនកបៃទេកបៃពាក់មកគាត់លោកគ្រូតើអត់និយាយមកគេតាទៀតមកគុនមកចាំពីខាងមកភក្តីឯងគាត់ថាតលេងកំពុងសោមស្អែកដល់គ្មានខ្លាចពួកអាកប៉ាល់ហ្នឹងអូយចាយអាពេលខ្លះនៅក្នុងខណៈពេលដែលម្ចាស់ហងចាស់គេខ្វះវត្ថុធាតដើមបើថាបើលោកខាងប្រចាំចោលថាវារឿង EBA ក៏រឿង EBA ទៅវាទៅជាកបាល់អីវាទៅធ្វើស្អីដឹងថាវាបាត់គឺវាបាត់ហើយចាអឺមកពីខាងបងសារ៉ារណៈលីក៏ថាខ្ញុំគិតថាចាក់ខុសវិស័យវែងឆ្ងាយចាអេមែនកូនចាចាអេអាចាអេមើលញ៉ែមែនតើណាគេចាបើគាត់អត់បញ្ជាក់ហើយយើងយល់ថាចាអេនេះណៃហ៊ុនសែនក៏អត់ខុសដែរយើងទាំងពីរគឺមនុស្សតែមួយតែមួយចាំមកគាត់ត្រូវលោកគ្រូក៏ត្រូវចាបើប៉ះថាម៉េចគឺចៃថាអញ្ចឹងចាពីព្រោះយើងជាមនុស្សតែមួយចាអូខេកាយោចានឹងសុំនេះខមមិនពីខាងប្រិមិត្តរបស់យើងគាត់ខមមិនពីខាងបងឈ្មោះថាទីទីតាតាអាចារ្យអេចាស់ហើយមុំចូលនិវត្តន៍ហើយគាត់ឲ្យលោកគ្រូចូលនិវត្តន៍ទៀតថាត្រូវវាឆ្កាស្អីហាញ់ទៅដាក់សក់ខ្មៅម្ដងដាក់អូមែនលោកគ្រូមែនហើយយើងកោពុកមាត់កោពុកមាត់តែនិយាយថាឯងថ្ងៃមុនលោកគ្រូពាក់វ៉ែនតាសឡើងសង្ហាអត់ទេពាក់វ៉ែនតាអញ្ចឹងពេលលោកគ្រូពាក់វ៉ែនតាអញ្ចឹងគេឃើញពីតរងភ្នែកភ្នែកវាអាក្រក់ភ្នែកស្អែកវាអាក្រក់អេណាស់គេភ្នែកលឹបលឹបស្អាតលោកគ្រូតាមបែបឲ្យវិញក៏ដាក់រោមានពីណាស្អែកដូចយើងយើងត្រូវតែមានមោទនភាពអត់ទេអញជឿអីទេតែលោកគ្រូនិយាយលេងសើចអីមិនហត់ម្លឹងទេតាទៀតចាលោកគ្រូពីខាងបង MC វិជ្ជាត្រាម៉ាខ្មែរតែងតែឈ្នះរាល់បញ្ហាលោកគ្រូចាពីខាងបង Netnet ក៏ថាខ្ញុំយល់ហើយលោកគ្រូអាខ្មែរសន្តិភាពណាយល់មកអ្នកដែលຕົកយល់មកណាខ្មែរគឺជាបន្ទប់សុខាចាបន្ទប់ទឹកយល់មកមានសេចក្តីសុខណាសង្ឃឹមថាអញ្ចឹងអើយបន់គ្រប់គ្នាទៅបងប្អូនជួយបានផងណាអានេះចាយមិននិយាយលេងទេនិយាយមែនតើនាំបុគ្គលិក ABC ទាំងអស់ទៅទទួលទៅចាំជឿសម្ដីលោកតាអេអានួយអាទីទីតាតាអត់ទេទីតាគាត់តែខមមិនមកថ្មីទីទីតាតាហ្នឹងមិញគាត់ឲ្យលោកគ្រូចូលនិវត្តន៍ហើយគាត់ថាឲ្យយកបុគ្គលិក ABC ទាំងអស់ទៅទទួលផងបានជឿចាអឺចេញលេងឲ្យមែនហ្នឹងហើយទីទីតាតាបងណាញ់ចេញលេងឲ្យមែនខ្ញុំទៅដេកអាលោកអាទៅដេកសុខាមកទៅដល់កុំសោមានលុយទៅអាពួកយើងពួកយើងធ្វើយើងចង់យើងបុគ្គលិក ABC ចង់ឲ្យតាដាល់ទេនិយាយមែនតើឲ្យដើម្បីឲ្យគេដឹងយើងមិនមែនដូចទីទីតាតាទេព្រោះទីតាឲ្យមកពីអាមេរិកអីអត់ដឹងទេណា
តែបាទីតាមកពីម៉ែអោចេញពីពលពលមកត្រូវដឹងរឿងហ្នឹងបាទីតាមានម៉ែអោរត់ទៅយន់រត់ទៅសៀមបានដឹងរឿងហ្នឹងណាកូនណាចាអានឹងសុំពីខាងបងឈ្មោះថាខ្មែរអង្គជំរាបសួរលោកគ្រូក្រុមការងារ ABC ជាទីស្រឡាញ់ទាំងអស់គ្នាហើយពីខាងបងឈ្មោះថាអឺសូកូណាគាត់ថាលោកគ្រូសុំបំបែករឿងបន្តិចក៏ប្រាប់ថានៅថ្ងៃទី15ខែ2គេមានកម្មវិធីចាប់ត្រីគេមានកម្មវិធីប្រពៃណីចាប់ត្រីនៅបឹងធម្មជាតិគឺបឹងក្រហមស្ថិតនៅស្រុកមេមត់ខេត្តត្បូងឃ្មុំក៏ថាសូមអញ្ជើញ ABC ចូលរួមផងចាព្រោះគេមានកម្មវិធីនឹងរាល់ឆ្នាំលោកគ្រូនៅមេមត់ត្បូងឃ្មុំហ្នឹងហើយគេចាប់ត្រីហ្នឹងគឺអត់ឲ្យប្រើឧបករណ៍នេសាទអីខុសច្បាប់ទេមានរត់មានឈ្នាងមានអីអីចឹងណាចាក្តីស្រឡាញ់ទៅកាន់ប្រិយមិត្តទាំងអស់គ្នាតែប៉ុណ្្នឹងឯងចាឲ្យជិះកាន់អាណាគេដែលធ្វើនឹងអាមរត់អាប៉ោមែនខ្ញុំមិនដឹងទេគេឲ្យខ្ញុំដែរខ្ញុំចាំបាញ់ចាំតែអញ្ចឹងមិនសមឯងប្រិយមិត្តមកទិញអត់ទេប្រិយមិត្តទិញឥឡូវពួកឯងដឹកឃើញអតីតកាលមិនខ្លះដឹកឃើញទេឃើញអាណាគេអ្នកបំបត្តិរឿងហ្នឹងអាចាអេអាចាអេ ABC ហ្នឹងអូយអាឯង I don't know too មិនបានចាប់ដើមចាយការកន្លងអូយចាហាយើងអានេះយើងចាយក្តីស្រឡាញ់ទៅប្រិយមិត្តចាគេផ្កាកលាមហ្នឹងគេធ្វើរឿងសេងគេរឿងបោះហែងហែងខូចកំមុំក៏ដែលសាបកាកលាមហ្នឹងមែនអាមែនអាកោចាខ្ញុំក៏ឡែវត្តបោះហែងអត់ខ្ញុំមានអត់ទៅថ្ងៃ14ហ្នឹងដូចគ្នាហ្នឹងថ្ងៃថ្ងៃហ្នឹងលោកគ្រូតែខ្ញុំមិនខូចដល់កលាមណាខ្ញុំខូចដល់សាតុកតាតែក៏ថ្ងៃហ្នឹងថ្ងៃ14ហ្នឹងដែលវាផ្អើលគ្រប់កលែងគ្រប់សាលារៀនគ្រប់អីចាំបាក់កាច់បាក់កិនខ្ញុំតាំងពីមុនខូចខ្លួនថ្ងៃទី14ដុល្លារហ្នឹងជិតពាក់កណ្ដាលប្រទេសហ្នឹង14កុម្ភៈចាហាកុម្ភៈកុម្ភៈហ្នឹងមែនដុល្លារឯងកុំភាក់អាហ្នឹងគេនិយាយដុល្លារលោកគ្រូអញគាត់ថា23ដុល្លារឯងកាន់តែអញកាន់តែអញកាន់អីខ្ញុំចង់បន្ថែមគ្រូអូយមកចាស់រត់ខាប់ខំបណ្ដឹងរបស់ ABC មេត្រា1ម៉ែមិនចេះខំម៉ែខំម៉ែមេត្រា2មេត្រាអីក៏ចង់អីចង់អីអាប៉ៃចង់អីអីចង់អីមានអីគ្រូឯងចូលរឿងចាចូលរឿងលោកគ្រូឯងក៏បន្តចាពីខាងបងស្រីសេរីរតនលីដែលគាត់ថាជាពិសេសសម្រាប់ផលិតកម្មខែមិនិនានិងមេសាដោយសារវត្ថុធាតុដើមគួរតែមកដល់យឺតយ៉ាវក្នុងចុងខែកុម្ភៈចុងគាត់និយាយពីអីចេះនិងសំមួយទៀតពីខាងបងឈ្មោះថាភក្តីឯកខ្ញុំទៅកំពុងសោមអូចាអានហើយឯងចាគឺថាក្របីមែនតែដងហើយនេះពីខាងបងឈ្មោះថា MC វិជាតារាម៉ាគាត់ថាកលយោកាត់ឡើងមកពីសក្តីភ័យខ្លាចចាហើយទៅដូចយើងបើបកាកាយកាត់អេនោះអាប៉ោចាកាយកាត់អេនោះវាមិនចង់ងាប់ហ៎ងាប់ខ្ញុំមិនដឹងវាលេងសើចសប្បាយដល់របៀបទៅឆែកឈាមហ៎វាស្រាប់តែកាត់អេចាំស្អាតស្អាតស្អាតខ្ញុំតែបានបងទៅជួយហ្នឹងហើយប្រហែលយកចិត្តតស៊ូជាមួយវាបើកាលណាយើងស្រុតចឹងគឺនឹងតែងាប់តែម្យ៉ាងហើយបើយូរទៅអត់ងាប់ដោយសារជំងឺងាប់សារភ័យទៅប្រហែលតែងាប់ដោយសារភ័យហ្នឹងឯងចាអានេះរឿងវិទ្យាសាស្ត្រចាបើយើងដឹងភ្លាមគឺស្រុតបងរោគអីក៏ដោយដូចគ្នារោគមហារីករោគអីក៏ដោយបើយើងអត់ដឹងហើយវានៅតែដឹងភ្លាមឲ្យចាញ់ច្រាបវាគឺស្លុតតែខាងក្នុងវាអត់តស៊ូហើយគឺចប់ហ្មងជីវិតទៅដែរណាកុំភ័យតែត្រូវតែការពារបាទចាអរចាលោកគ្រូពីខាងបងទូចណារិនអើលោកគ្រូទៅអើមែនទេអើពីខាងពីខាងបងខ្មែរអង្គខ្ញុំជឿជាក់លើការដឹកនាំនិងឆ្លៀវពេលរបស់សម្ដេចលោកជូជីនិចចាអាហាវាសេះតាទៀតចាពីខាងប្រិមិត្តរបស់យើងនេះពីខាងបងឈ្មោះថាទូចណារ៉ាន់អើលោកគ្រូទៅចាប់ត្រីបានហើយហាមវាយរកដៃគ្នាណាលោកគ្រូនឹងឲ្យយាយទៅពីកន្លងបន្លំចាប់យាយស្ទះម្ដាយនិយាយទៅលោកគ្រូពីកន្លងម្ដាយល្អទេមិនចាំវាគូមិនមែនកំឡោះទេចង់ពងឲ្យគ្រួយអូយធន់អូយអូយអញ្ចឹងអាប៉ៅមិនដែរណាគួយកាប់អាណាតបបានណាហើយយើងធ្វើរឿងយ៉ាងចាប់ចាប់ចិត្តបាច់អូយអូយអូយត្រីអូយមែនដោះសោះមិនស្អាតលោកគ្រូប្រាប់មកថាអាសាបជើងអាសាបបាច់ទេមិនដែរកាប់លៀងមិនមែនទេលោកគ្រូតាចាប់ដៃឬទេថាពងស៊ុយត្រីនឹងដៃវានៅមួយគ្នាគេអោចេះគេអោចេះឲ្យដៃនៅថាបូគេអូយគេទៅអូត្រីយ
យពេញពេញបងអូយតាន់មែនចាអ្នកដល់ពេលហ្នឹងអូយអតីតកាលធ្វើឲ្យមនុស្សមានក្តីសុខអូយអារឿងហ្នឹងគេប្រកាសណាអូយចាមកជាម៉ែជាអូតាក់រៀងឲ្យជាម៉ែអូយជាអត់ឈប់ហ្មងចាលោកគ្រូចាចង់បាំងសពុតអោទៀតបាទចានៅសុំមួយទៀតពីខាងបងវណ្ណាសុកឈាវ I am love all girl LBC អូយ you know loving loving me ចាចានេះពីខាងបងឈ្មោះថាទីទីសុំ Facebook អូនអាយសសក់ក្រហមបន្តិចបានតែ LBC ចូលចិត្តសម្លេងគាត់អាយ៉ាចូល trend ហើយឈ្មោះបរមៃឡើងត្រឹងចូល trend ណាចូល trend ហើយបរមៃចាមាន Facebook ផងអូមានតែគេនៅក្មេងគេមិនដលី Facebook ទេវាលេងតែ IG អីក៏អត់លេងដែរណាទូរស័ព្ទប្រើអាចចុច7ហ្នឹងអាមីគីមកកន់មកការទៅខាងបងឡាយរ៉ារ៉ាឌីក៏ថាអូមិនមែនឲ្យចូលស្រួលស្រួលទេតើតែធានាថាអ្នកលើកប៉ាហ្នឹងមិនឆ្លងវីរុសទៅឲ្យចូលតែគិតលេងលេងមកបងធំចិនវិញប្រហែលមិនបាត់ធានាទេបើចំហតែម្ដងអើឈឺយ៉ាចាំមិនចាសុំវត្តអាហាតាដូចាអរគុណចាទៅអូខេចូលរឿងមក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 លោកគ្រូសុំអានថាមួយទេពីខាងបងកំទៀងលោកគ្រូកាលនៅពីកំឡោះខូចខ្លាំងណាស់មែនចាចាអត់មានអត់មានអ្នកចង្អុលនោមណាពីកន្លោះក្រក់អូខេចូលរឿងចៃបានហើយចាបានអូខេលោកគ្រូស្មីអីហ្នឹងពាក់ខ້ອຍមកលោកគ្រូឲ្យមកវាក់ពេញមកទៅពេលបន្តិចសូម5នាទីរឿងសេដ្ឋកិច្ចពាក់ព័ន្ធជាមួយសុខភាពចាអរគុណពីកម្មវិធីសំពេសម្រាប់វាក់ខ້ອຍចាជួបអាចារ្យអេបន្តនិយាយតទៅទៅនឹងសេដ្ឋកិច្ចឲ្យទៀងចូលសុខភាពទៀតអញ្ចឹងបានប្រយោជន៍ច្រើនតែម្ដងចូលលោកអ្នកកុំភ្លេចចូលមើលនៅក្នុងវាក់ខ້ອຍដែលមាន online នៅក្នុង page អាចារ្យអេពីកម្មវិធីសំពេសម្រាប់មកផ្លែសិនហើយលោកអ្នកដែលគាត់ចង់កំងនៅផលិតផល VC ក៏អាចតទៅបានយើងមានស្វាគមន៍នឹងជួយអ្នកទាំងនៅក្រុមគ្រប់ផលិតផលតែម្ដងជាពិសេសអាចារ្យអេខំប្រម៉ូទទឹកដោះគោរងថ្ងៃគឺទឹកដោះគោល្អមែនណាប្រែមនុស្សល្អសម្រាប់សុខភាពកូនកូនរបស់លោកអ្នកអ្នកដែលគាត់មានកូនកូនតូចតូចចាកំភ្លេចណាណាមួយនៅខ្ញុំនៅវាចាល់ទឹកដោះគោណាណាចង់បច្ចេកចេញម្ដងអញ្ចឹងណាអេចាប្រែមនុស្សអាចតតងចាមកតិចបានមកកែមាន36ប្រអប់តម្លៃ7,000ណាឲ្យគោស៊ីស្មើនេះពីមិនមែនស៊ីស្ដាយដូចជាអូនដែលធ្វើប៉ះពាល់ដល់សុខភាពកូនកូនរបស់លោកអ្នកនោះទេតតងមកបានលេខរបស់ខាង Call Center 0720300 0720300សុខភាពពីព្រោះមនុស្សចាប់ផ្ដើមយកចិត្តដាក់រឿងសុខភាពខ្លាំងហើយខ្លាំងម្ដងហើយម្ដងទៀតមានតែខ្មែរយើងទីយឺតជាងគេពីព្រោះ ABC អត់មានសមត្ថភាពនឹងផ្សព្វផ្សាយព័ត៌មានតាមប៉ុស្តិ៍ទាំងអស់ដែលយើងមាននឹងឲ្យប្រិមត្តជឿបានចាស្ដាយដែលចៃអត់មានលទ្ធភាពស្ដាយតែសូមប្រាប់ថាពិភពលោកនឹងឈ្មោះតរករឿងសុខភាពដែលយើងនិយាយពីថ្ងៃមុនរឿង DNA ដោះ DNA របស់លោកថាក់ទិនជីនវ័តថាគាត់ផលិតអានាឡិកាឬស្អី DNA ហ្នឹងដើម្បីមកឆ្លោះមើលថា DNA របស់យើងតាម telomere តែកទុយ telomere ដែលវាអ្នកថាគេទៅវាស់ដឹងថាអ្នកឯងនៅប្រហែលឆ្នាំទៀតស្លាប់ហ្នឹងណាអាហ្នឹងអាចបន្តវាឲ្យវែងបានបើសិនណាគេដឹងថា DNA យើងត្រូវការស៊ីស្អីអាស្អីដែលថាហ្នឹងប្រិមត្តត្រូវដឹងមួយយ៉ាងគឺខាងបច្ចឹមប្រទេសខាងអាមេរិកខាងអង់គ្លូអាមេរិកអស់ហ្នឹងគឺគេមានបច្ចេកវិទ្យារឿងវិទ្យាសាស្ត្រថ្មីថ្មីអីទាំងឡាយទាំងពួងនឹងគឺវាដឹងថាការរោគអីវាសម្លាប់ទាំងអស់ទាំងបាក់តេរីល្អនិងអាក្រក់វាទៅជាមួយគ្នាណាជាអ្នកដែលបាញ់គីមូរឿងមហារីករឿងអីរឿងថ្នាំពេទ្យអីទាំងឡាយទាំងពួយពួងនឹងគឺវិជាមួយតែវាទៅជឿមួយទៀតប៉ុន្តែសម្រាប់សមុនប្រៃដូនតារបស់យើងនឹងវាអត់ចឹងទេវាសម្លាប់តែអ្វីដែលអាក្រក់សូម្បីតែដាំបន្លែដាំផ្លែឈើដាំអីទាំងអស់នឹងគេប្រើគីមីសម្រាប់សត្វដែលអស់នឹងវាសម្លាប់ទាំងអស់ដីយើងក៏ខូចអីយើងក៏ខូចទាំងអស់ទៅប្រើរបស់វានឹងមួយជីវិតចា៎ហើយធ្វើឲ្យវាមកជាប់ទៅដល់ខ្លួនយើងទៀតអញ្ចឹងអា trend ដែលរស៊ីឲ្យខ្លាយទៅជាអ្នកមានមានបានមែននឹងគឺពិភពលោកដែលគេសម្លឹងមើលខណៈពេលនេះគឺអ្វីដែលវាជា organic អ្វីដែលគេជាធម្មជាតិអានឹងគឺរស៊ីបានដែលយើងប្រកាសរឿងប្រមាន់ស្រែយើងប្រកាសរឿងញ៉ាំប្រមាន់ស្រែមកអ្នកពីរគ្រាប់ក្នុងមួយថ្ងៃហើយយើងប្រកាសរឿងបន្លែដែលអត់មានគីមីដាំបន្លែខ្លួនឯងរាល់ថ្ងៃពីព្រោះយើងអត់លែងទុកចិត្តអាមបន្លែដែលលក់ទីផ្សារហើយយើងត្រូវតែដាំខ្លួនឯងយើងត្រូវចិញ្ចឹមមាត់ខ្លួនឯងយើងត្រូវចិញ្ចឹមជ្រូកព្រៃខ្លួនឯងជ្រូកព្រៃវាមិនចេះងាប់
ចាដោយយើងនិយាយអស់នឹងពាក់ព័ន្ធជាមួយនឹងអារឿង disruption របស់ពិភពលោកដែលចង់និយាយតគឺយើងលើកពងមានហើយជប៉ុនចូលមកដាំអីនៅបូកូណាហើយប៉ុន្មានថ្ងៃមុននោះដែលរឿងពាក់ព័ន្ធជាមួយនឹងហាងឆេងហ៊ុនសែនឡើងថ្លៃហ្នឹងគឺមានប្រមាណក្រុមហ៊ុនបរទេសចូលមកវិនិយោគពីពាក់ព័ន្ធមានអង់គ្លេសចាអង់គ្លេសអីគេមកទៀតហ្នឹងទៅប្រាប់តាពួកជប៉ុនអង់គ្លេសជាច្រើនដែលចូលវិនិយោគហ្នឹងក៏ពាក់ព័ន្ធជាមួយនឹងសុខភាពដូចគ្នាចាណាសួរថាចាស់តាសុកតាសៅគាត់ធ្វើអីឆ្នះគេបានបើគេទុនមហាសាលម្លឹងដាំគ្រួសារយើងទៅណាយើងធ្វើអីយើងចាញ់នីតុនគេមានលុយគេធ្វើអីក៏បានដែរប្រិមត្តអ្នកស្ដាប់ IBM ណាយុគចំនួន A ផ្លាស់ចំនួនដំឡងនឹងដឹងយុគនឹងណាចាយុគ IBM computer internet នឹងគឺ IBM ទាំងអស់ IBM គ្របពិភពលោកអីក៏ IBM អីក៏ IBM ដែរប៉ុន្តែយៈប៉ប៉ិនមហាអំណាចយៈប៉ប៉ិនណានេះវារលំបានណាចាដោយសារវាបដាច់ការវាអត់បើកចំហវាក្តាប់នៅអ្វីដែលវាចេះដើម្បីអត់ឲ្យអ្នកដឹងទីបំផុតពួកដែលរៀនពួកដែលដឹងរឿងអ៊ីនធឺណិតពួកដែលដឹងរឿងកុំព្យូទ័រពួកដែលដឹងរឿងអស់នឹងដែលគេដឹងរបៀបដឹងអត់ច្បាស់ដឹងអត់ច្បាស់ពួកគេរួមគ្នាចងគ្នាជាបាច់ធ្វើការពាក់ព័ន្ធជាមួយនឹងអាលើអាកាសពាក់ព័ន្ធជាមួយនឹងអាអីអាតេកណូឡូជីពាក់ព័ន្ធជាមួយនឹងអាអ៊ីនធឺណិតអីអស់នឹងរួមគ្នាទៅផ្ដួលរលំយ៉ាក់ IBM បានចាយ៉ាក់ IBM ងាប់ស្ដុកដល់សប្ដាហ៍ថ្ងៃ10ឆ្នាំកន្លងមកនេះចានិយាយពីរឿង IBM ទាញមកប្រមាណស្រែវិញបងប្អូននិយាយរឿង IBM អាចអត់ច្បាស់ចាសូមបញ្ជាក់ឲ្យច្បាស់ម្ដងទៀតថា IBM ដូចរដ្ឋាភិបាលគណៈបកប្រជាជនអញ្ចឹងមុនឆ្នាំ13គឺដាច់ការក្នុងអំណាចនីមួយៗទាំងអស់ចាអ្វីជឿកូនចៅបញ្ជូនលបាយការមកដោយអ្នកគ្រប់គ្រងប្រទេសនឹងអត់ដឹងរឿងខាងក្រៅកើតអីអត់ដឹងការមុនឆ្នាំ13អត់ដឹងទេអត់ដឹងអីទាំងអស់ដឹងតែគេលបាយការមកអត់មានប្លន់អត់មានលួចអត់មានចោលអញ្ចឹងល្អទៅតាមនេះអត់មានកាប់ដើមឈើអត់មានអីទាំងអស់គឺស្អាតគឺដូចស្ដេចចិនក្នុងរឿងកុនចិនអញ្ចឹងចានឹងគឺរបប IBM ផ្ដាច់ការដល់តាពេលក្រោយឆ្នាំទី2013វាបើកចំហបាជាពរដ្ឋចូលមករបាយការណ៍ចាណាសម្ដេចយុរ៉ាំត្រៃមាន iPhone មានអីគេមានអនឡាញមានអីគេ Facebook អីខ្លួនឯងចាចាប់ដាប់ដឹងអានឹងគឺលក្ខណៈថាបាជាពរដ្ឋនឹងរួមគ្នាជាបាច់ដើម្បីតស៊ូជាមួយនឹង IBM តែថានឹងឯងអានេះច្បាស់អានេះកន្លែងនឹងច្បាស់ច្បាស់ទីងចូលមក120,000របស់ភូមិឃុំយ៉ាចាមេឃុំធ្វើអីចាអេបារម្ភពីរឿងលុយអស់ហ្នឹងមិនមែនបុកមកទេរលីទឹកសមុទ្រចោលទេចាបើមិនខំអត់គិតថាត្រូវធ្វើអីដើម្បីមានប្រយោជន៍មើលថាមិញចៃប្រាប់ថាយ៉ាងហោចណាស់បានជីងដងព្រោះយើងខ្វះទឹកចាសំខាន់តែមានទឹកសិនតែមានទឹកគឺមានជីវិតចាតែតើឈ្នះជាមួយនឹងមួយនយោទុនបរទេសមិនកើតពួកគេមានលុយច្រើនចៃជឿម្យ៉ាងថាពួកអត់នឹងយ៉ាងណាក៏គេប្រើគីមីដែរអត់បើធ្វើជាឧស្សាហកម្មត្រូវតែប្រើគីមីតែពួកយើងបើរួមគ្នាជាបាច់ដោយខំមួយមួយនឹងរួមគ្នាជាសហករសហគមន៍សហគមន៍សហករដើម្បីសាងអីមួយសាងទ្រង់មួយអន្តរជាតិមួយប្រើលុយ100,000ណាត់យ៉ាក់ហ្មងយ៉ាក់ហ្មងចាស្អីស្អីប្រើ technology ទាំងអស់ដាំតំដាំបញ្ជាពី iPhone ឲ្យវាត្រូវតំដាំចាបិទពី iPhone បិទអាចទៅនៅណាក៏បានបិទអ្នកគ្រប់គ្រងកន្លែងហ្នឹងហើយបាជាប្រវត្តិក្នុងខុំហ្នឹងគឺជាម្ចាស់ហ៊ុនម្ចាស់តំដាំម្ចាស់តំដាំម្ចាស់តំដាំបើមិនទិញតំដាំខ្លួនឯងទៅទិញតំដាំអាណាចាមិនទិញពងមួនខ្លួនឯងទៅទិញពងមួនព្រោះយើងជាម្ចាស់ហ៊ុនរបស់120,000ហ្នឹងចាដើម្បីទាញយកអ្វីដែលជាសុខភាពមកបញ្ចុកឲ្យមនុស្សក្នុងឃុំរបស់ខ្លួនឯងមានសុខភាពល្អតំណាំ
ជ្រូកព្រៃមួនបងមួនស្រែឥឡូវដាំស្មៅនេពីដែលវាឆាប់ដោះហើយចាប់បានផលកិនជាមួយនឹងកតួនឹងគឺរបស់ធម្មជាតិមិនមែនប្រើចំណី CP ចំណីរបស់អង់គ្លូអាមេរិកាទេមិនមែនសណ្តាយលឿង GMO ទេមិនដែរក្មេងៗពួកម៉ាចាអេទាំងអស់ស្ដាប់ឮទៅគិតមិនដែរបើកូនឯងគិតតែពីទៅរៀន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 ប្រើពេល2 3ម៉ោងនៅលើផ្លូវថ្នល់ទៅវិញទៅមកហើយទាំងគួយនៅសាលារៀនគ្រូដឹងខ្លះមិនដឹងខ្លះអត់មានត្រៀម homework មកអត់មានអីមកមកបង្រៀនបង្រៀនយើងបើក YouTube មកវាបកកាយយើងគ្រូទៅទៀតអី1 2 3ហ្នឹងតាខាតពេលអត់ទេដែលបងប្អូនទៅរៀននៅសាកលវិទ្យាល័យកណ្ដាលពេលនេះខាតពេលអត់ទេដែលបងប្អូនព្យាយាមទៅយកអាបាក់ឌុបមកហ្នឹងបានដាក់បាក់ឌុបមកឲ្យធ្វើអីកើតបើអត់ចេះអីទាំងអស់ហ្នឹងបែរមកកសិកម្មដើម្បីសុខភាពដែលជា trend របស់ពិភពលោកដែលគេឆ្លងសុខភាពពិភពលោកកំឡុងកំពុងតែតម្រង់ទៅ120%រាល់ថ្ងៃហ្នឹងគឺដូរអីបានទាំងអស់ដូចចេះឡានយ៉ាងដូរបេះដូរបានដូរកលៀនដូរប្រម៉ាត់ដូរអីបានឲ្យតែមានលុយដូរបានទាំងអស់មានមួយម៉ាយយ៉ាងដែលដូរអត់បានគឺ1 2 3ម៉ាយយ៉ាងដែលដូរអត់ហ៎ម៉ាយដែលដូរអត់បានដូរបានទាំងអស់ម៉ាយយ៉ាងដែលដូរអត់បានក្នុងខ្លួនបងទាំងអស់ទាំងក្បាលរហូតដល់ចុងជើងនេះដូរប្រម៉ាត់ដូរបេះដូរដូរអីបានទាំងអស់សពគ្រប់បែបយ៉ាងអាមេរិកដូរឃើញទាំងអស់ដូរបានទាំងអស់តែមានមួយខួរក្បាលម្ដុំអូនចាហើយឃើញក្មេងចំនួនថ្មីអត់ពីដុំដុំបានតែមិនប៉ុណ្ណឹងជេឲ្យអាណាមឲ្យបងមិនគ្រូមើងងាយគ្នាមែនគេចំណែនត្រីក្មេងបើចាស់ចាស់ដោយឯងប៉ុណ្ណឹងអត់មានកម្មប្រតិចន្ទទេអត់មានទេតែបងមិននឹងប្រពន្ធឯងប្រចាំអត់បានទេយកមកវិញមកមិននិយាយដល់ហើយមិននិយាយដល់ណាហើយអត់មានអីអាចដូរគូក្បាលបានហ្នឹងគូក្បាលអាចដូរបានបានតែអាចដូរគូក្បាលបានសួរថាសួរថាអារ៉ូបតដែលប្រើគូក្បាលហ្នឹងតិចទៀតវាខ្លាំងទៅជាមនុស្សនេះចាគេវាគ្រោះឲ្យគេវិច័យចេញមកឲ្យថាអាពួកអាហ្នឹងវាធ្វើបានត្រឹមពាក់កណ្ដាលការចេះដឹង IQ របស់មនុស្សដែលឆ្លាតពាក់កណ្ដាលពាក់កណ្ដាលចាចង់និយាយថាពិភពលោកហ្នឹងគឺការចេះដឹងរបស់មនុស្សដែលសាងបរមាណូសាងនេះសាងនោះអីទាំងអស់ជាមជ្ឈមភាបើបានពាក់កណ្ដាលហ្នឹងមានន័យថាឈ្នះឈ្នះអារ៉ូបតហ្នឹងឈ្នះអារ៉ូបតដែលវាមានគូក្បាលមនុស្សហ្នឹងយល់ទេចាតែបើក្រោម50បើយើង IQ របស់យើងការចេះដឹងយើងក្រោម50ចាញ់វាហើយធ្វើខ្ញុំកញ្ចេះរបស់រ៉ូបូតហើយកុំច្រឡំលោកចេះធ្វើយ៉ាងម៉េចឲ្យយើងនៅលើ50ហ្នឹងធ្វើយ៉ាងម៉េចរៀនដល់ណាសកលវិទ្យាល័យមិនមែនទេរៀនពី YouTube Google ចាចង់ប្រៀបធៀបអាគូក្បាល IQ ប្រមាណមធ្យមភាពប្រមាណហ្នឹងបើសិនណាជាសួរថាបើបងប្អូនយល់ថាចាអេមាន IQ ប៉ុណ្ណឹងណាចាឈ្នះឯឈ្នះរ៉ូបូតអត់ទេអត់ទេចាអេនៅក្រោម50IQ ចាយនៅក្រោម50កូនមានន័យថាម៉េចមានន័យថារ៉ូបូតក្នុងក្រុងពិភពលោកបើស្អាតមនុស្សអត់យកឈ្នះរ៉ូបូតបានព្រោះរ៉ូបូតមានអារម្មណ៍ចាដូចមានអារម្មណ៍ចឹងចេះស្រឡាញ់ចេះធ្វើសិក្សាចេះយកចិត្តចេះអីចេះជាងធំបោយទៅទៀតតកាយយើងធំបោយទៀតរ៉ូបូតណាយើងមិននិយាយរឿងហ្នឹងនេះបើថាប្រៀបបដូរថាវាប្រកាយជាងមនុស្សបើ IQ បើប៉ិនចាយអត់អាចឈ្នះរ៉ូបូតបានទេតែអ្វីដែលយើងតស៊ូជាមួយសំថាចាមកទៀតមកចានេះសុំខមមិនពីខាងប្រិមិត្តរបស់យើងពីខាងលពូឈ្មោះថាចាស់ស្ទាវអរិនសិស្ដីលោកគ្រូអាចារ្យអេអរគុណសន្តិភាពហើយពីខាងបងឈ្មោះថាខៀងពៅអរគុណលោកគ្រូដែលបាននិយាយរឿងល្អល្អស្ដាប់រាល់ព្រឹកហើយពីខាងបងឈ្មោះអីគេអាណានកម្មវិធីវល់វល់មកពីឯងវល់ដែរចានេះសុំមួយទៀតពីវល់មែនកុំទៅថាគេមកតាបងប្រុសដែលគាត់ចុះខមមិនគាត់ថាឈាមក៏អត់មានអីជំនួសដែរចាមិនដែរអាចារ្យចាឈាមល្អសុខភាពល្អហ្នឹងហើយបើធ្វើឲ្យឈាមល្អហើយគាត់ហ្នឹងហើយចាលោកគ្រូពីខាងបងខៀងពៅអរគុណលោកគ្រូដែលបាននិយាយរឿងល្អល្អឲ្យស្ដាប់ឃើញអីតែគេសាមីគេធំនិយាយពីដល់ដល់ណាចាមកអានទៅមិនខុសទេអើអានដងទៀតទៅក្របីណៅតៅតាចាំពីខាងមកហួយស៊ីណាមជីវិតឱកាសឯងអត់នេះទេជីវិតហួត
ហួតហួតស៊ីណាស់ស៊ីណាគាត់ថាជីវិតជីវិតជីវិតចាអឺអឺហើយប្រហែលបើយើងគាត់សួរកាលណា ABC យកស្មៃនៃពីមលុវិញហ្នឹងអត់ចាអត់ចៃមកអត់ចៃមកមិនខាតមកតែសុំមកទៀតលោកគ្រូពីខាងបងហ៊ុយហ៊ុយស៊ីហ៊ុយស៊ីធុនចាតែគាត់ដាក់ថាត្រឹមត្រូវអាចារ្យអេនិយាយពីរឿងកសិកម្មនិងសុខភាពគឺល្អបំផុតអាចឈ្នះអ្វីគ្រប់យ៉ាងឥឡូវចាពីព្រោះវាសម្រាប់តែបាក់តេរីអាក្រក់អាមានរោគល្អវាຕົកនៅវាសម្រាប់តែមានរោគអាក្រក់បាត់តែអ្វីដែលមកពីអាមេរិកមកពីអង់គ្លេសអាមេរិកគឺវាសម្រាប់ទាំងអស់ចាតែសុំមួយទៀតលោកគ្រូពីខាងបងងួនវ៉ាន់ធីចាតែគាត់ដាក់ថាអាចារ្យអេអរគុណដែលនិយាយអំពីបញ្ហាសុខភាពហើយនឹងបញ្ហាកសិកម្មនៅផ្ទះខ្ញុំបានចិញ្ចឹមមាន់ហើយនៅផ្ទះខ្ញុំចិញ្ចឹមមាន់នឹងដាំបន្លែធម្មជាតិដែរប៉ុន្តែតិចតួចសម្រាប់តែគ្រួសារល្អឲ្យតែធ្វើបានតិចតួចហើយបើចាំបងរីបានមកបងក៏យើងដឹងតិចតួចយើងដឹងហើយយើងដឹងតិចតិចមីហើយបងមីចាលោកគ្រូពីការបងចេញតងលេងត ABC គឺជាគំរូអរគុណពូម៉ាចាគាត់ថាយើងធ្វើជាគំរូសិនមកមីចាពីខាងប្រិមត្តគាត់ខលមកមុនហ្នឹងគាត់ថាចង់យកមាន់ដែលគាត់ចិញ្ចឹមអឹបទាដែលគាត់ចិញ្ចឹមខ្លួនឯងយកមកផ្ញើលោកគ្រូយកទាធម្មជាតិដែរលោកគ្រូទីអកយកទៅណាទីអកទីអកអពើអស្កលទីគេតាក់ទីពងធម្មតាហ្នឹងតែគាត់ទីហ្នឹងវានៅទូចវាតែដល់ស្លាប់តិចវាមានដោះតិចតិចហើយវាពាក់អកយ៉ាទីពាក់អពេដោះអត់ស្លាប់អត់តន់ពេញបើទីចាស់បង២៣ចំនួនហើយយកមកអត់យកឲ្យទៅអូនេះសួរមែនទេចង់បានមែនទេឥឡូវចង់បានទីអកតរណាអើចង់ចាំទីអកផឹកឡើងដល់រឿងពងទីសបាយណាជាមួយម៉ែអូកូនដល់រឿងពងទីអីខ្ញុំធប់ហ្នឹងគេណាគេណាគេសបាយណាយ៉ាអាហាវាបើចាប់ផៅយើងបោះបបទាំង50ឆ្នាំមុនចាលុយយីចាស់តែអា YouTube វាថ្មីថ្មីអាប់ដេតមករហូតហ្នឹងមកមីជីតាពីខាងបងសុផាត់បោយកណ្ដាលទៀតថ្មីទៀតថ្មីចាទៀតស្ទៀវទៀតស្ទៀវពីអោកាមកបើមិនចាលោកគ្រូពីខាងប្រិមត្តគាត់បានចូលរួមមុនហ្នឹងគឺគាត់បានប្រាប់ថាពេលដែលគាត់ទៅឥឡូវនេះគឺគាត់ពេលលោកគ្រូនិយាយគឺគាត់ចាប់ដើមមើល YouTube អីចឹងគាត់ដឹងអីថ្មីថ្មីរហូតចឹងណាលោកគ្រូហ្នឹងគាត់កសិកម្មឯឬមួយក៏ចង់ដឹងអីសិនទៅ YouTube មើល YouTube Google ដាក់បើបានចានេះពីខាងប្រិមត្តរបស់យើងឯងបងឈ្មោះថាបង្ហេងអ្វីដែលខ្ញុំរៀនពី YouTube ខ្ញុំអាចបានដឹងច្រើនជាងរៀនសិភៅប៉ុន្តែបើគាត់ឯងធ្វើដោយដៃយកធ្វើមួយម៉ាយ4ជុងសិនបើគាត់ឯងធ្វើដោយដៃអានឹងមកលេខ1ព្រោះតែដឹងឲ្យអត់ព្រមធ្វើក៏វាពិបាកដែរធ្វើបានដឹងថាអាប៉ិតប្រកាសវាយ៉ាងម៉េចបាទនៅសំពីខាងបងអូនហួងកូនម៉ាក់ចង់ទទួលបានដឹងច្រើនស្ដាប់ចែហាទៅចាហាហាស្ដាប់ចែហានឹងស្គាល់ហាហាឈ្មោះរយួនបងចាចាណាគេស្គាល់សញ្ញាវានិយាយនឹងវាដឹងព្រាមហ្មងអាមិនខ្ញុំខ្មែរតែដឹងមិនញ៉ាំសោះចែអានស្រុកខ្មែរទៅអឺនេះសោះជួយអានអត់ចេញចាឯងស្រ័យកូនយួនស្រុកខ្មែរអត់ព្រមរៀនយួនណាគេជេរយួនជេរយួនរហូតដល់ខ្លួនឯងព្រមរៀនយួនណាចាស្ដាយមែនតើស្ដាយចាមកចាក៏នេះឡើងសុំទៅការចូលរួមមួយទៀតលោកគ្រូពីខាងប្រិមត្តរបស់យើងដែលគាត់តាក់តងមកចូលរួមបន្តិចលើលោកគ្រូនិយាយរឿងបន្លែអូខេនិចគាត់ថាតាមប៉ិតទៅទំហំដីផ្ទះគាត់នឹងប្រហែលជាខ្ទង់ចិត្តកលាហាត់ដែរចាតែក៏ប្រាប់ថាគាត់ធ្វើរឿងហ្នឹងមកយូរគាត់ថាលបងលួសគាត់ពាត់លបងលួសហ្នឹងថ្មគាត់ថ្មចាហ្នឹងហើយគាត់ថាក្នុងផ្ទះរបស់គាត់ហ្នឹងនិយាយទៅក្នុងដីរបស់គាត់អីក៏មានដែរគាត់មានទាំងធុងទាសេងធុងជ្រូកសេងធុងមួនសេងហើយគាត់ថាមានស្រះទឹកពីរគ្រប់ចាគ្រប់គាត់ថាអីក៏មានបើនិយាយពីគ្រឿងមជូរតបែកខ្វាត់អីអីហ្នឹងគាត់ថាមានទាំងអស់ហើយបើបន្លែកកូក៏ប្រាប់ថាមិនបាច់ចាំបាច់ទៅសារទេត្រូវការស្លោកកូឯងគាត់ថាកាន់កច្រែងមួយដើរផ្សំត្របស្រួយត្របពុតញងស្លឹកបាសស្លឹកមរះអីគឺគាត់ថាគាត់មានមួយសែតហ្មងសួរចុងក្រោយតិចណាបាទដែលចៃប្រាប់ថារបងថ្មហ្នឹងណាចៃសួរណារបងអារបងលួនមានការពីអីចៅការពីណូការពីចាំអីក៏បានរបងរបងលួនគេឈ្មោះបានហ្នឹងការពីអីកាពីបានតកោទេចាហើយនឹងកាពីដោយអាឆ្កែទៅកន្លែងណាឡានយើងបើទៅវានោមច្រាស់កងឡានណានឹងសិទ្ធិរបស់វាហើយអំណាចរបស់វាហើយចាណាគឺរបងពតជុំវិញគឺនឹងគឺសិទ្ធិរបស់យើងហើយអាណាចក្ររបស់យើងហាមណាមកប៉ះពាល់ប៉ុន្តែចោលវាអត់ដឹងទេរឿងហ្នឹងហើយរបងលោកចោលបិទចូលបានសំខាន់ត្រង់ថាប្រិមិត្តពូម៉ា
ហើយសុំទោសផងណាគណៈបព្វជិជនសំខាន់ត្រង់ថាបើសិនណាជាឥឡូវមានរោគថ្មីកាលឡើងទៀតណានៅប្រាស៊ីលចា៎រោគថ្មីក្រោយពីកូវីដមកមានមកទៀតដែរចា៎អើឈ្មោះអីគេដូចជារោគផ្ដាសាយបាក់សៃលោកគ្រូមែននេះមែននេះមែននេះរោគឈ្មោះអាពាក់ប៉ុនជាមួយនឹងម្ដាយនៃព្រះព្រះគង្គាអីម្យ៉ាងណាអឺម៉ាយាយាកាអីម្យ៉ាងនេះឈ្មោះរោគថ្មីរបស់ប្រទេសប្រាស៊ីលដែលវាអត់ដែរជួបទៅតែជួបតែអត់ទាន់ប៉ះពាល់ដល់មនុស្សទេណាចា៎ទៅតែរោគគេអាបាក់តេរីហ្នឹងគឺអាវីរុសហ្នឹងវាទៅតែរោគឃើញនៅប្រាស៊ីលហើយវានឹងមានកាតអីផ្សេងតទៅទៀតហើយវានឹង1 2 3 4 5អីតទៅទៀតច្រើនទៅចាយប្រាថាបើសិនណាជាជាលបងថ្មវិញចា៎នឹងការពៀបានច្រើនកាលណាវាចរាចរបបាណាចាលោកគ្រូនេះចាឈ្មោះនេះឈ្មោះនេះយ៉ារ៉ាវីរុសហ៎យ៉ារ៉ាវីរុសយ៉ារ៉ាវីរុសវីរុសអូឃើញយ៉ារ៉ាវីរុសឃើញវាមានមែនចានិយាយពីម្សិលមិញថ្ងៃណាថ្ងៃនេះយើងជួបអាវីរុសថ្មីណាណែបើមានលុយបងប្អូនសាងលបងថ្មទៅណាចាពៀហើយមានដងពីរក្នុងទៅណាអូអានឹងឆ្លងតាមប្រភពទឹកឡូអូនេះមេរោគហ្នឹងឯងហ្នឹងឯងចាងាប់មេរោគមុខស្អាតជាងឯងទៀតមុខហ្នឹងឯងមេរោគវាស្អាតជាងអាមង្កត់ទៅទៀតអាកូវីដទៅទៀតអឺចាអានឹងវាឆ្លងតាមប្រភពទឹកមេរោគខ្លួនមិនការពីអីដល់1 2 1 2 3ព្រោះនៅស្អាតហូបស្អាតអឺអីទៀតអីទៀតអីមកពីមួយម៉ាត់ពីមួយម៉ាត់អើអើអើមកមកដូនតារួមមកមកម៉ាត់ម៉ាត់ផកអូសេឡាទៀតចាសុខភាពណាប្រមាណណាភាពភាពថារួមអាបងមិនចង់និយាយម៉ាត់អត់បាននិយាយសោះតាំងពីខ្ញុំមកនិយាយម៉ាត់និយាយម៉ាត់មកគាត់លោកគ្រូសំប្រៃក៏ចូលរួមបន្តិចទេចាលោកគ្រូពីព្រមតែក៏បានចូលរួមគឺក៏បានប្រាប់ថាការពីគឺគាត់ហងៃគឺគាត់ដាំបន្លែអីខ្លួនឯងចឹងទៅគឺគ្រួសារគាត់អត់មានលុយមែនតែគឺគាត់មានសុខភាពល្អសុខងុំហ្មងសុខដល់បរិសុទ្ធដែលចៃប្រាប់ថាម៉ែអូកូនដល់រឿងពងទាឬអូរឿងពងទាមួយកូនអាម៉ែធ្វើម្ហូបនៅក្នុងវាសុកដោយបរិសុទ្ធមិនផ្លាស្ទិកទេពួកឯងទេកបោសុកចេញបេះដូងទៅហើយហ្នឹង